ចំពុះទី71អក្យសាវកបដិហាបន្ទាប់ពីបានចំណាយពេលអស់ជាង1ខែមកនៅឯក្បាលកោះកិយាសីសៈព្រះសារីបុត្រនិងព្រះមោគ្គល្លានក៏បាននិមន្តត្រឡប់មកកាន់វត្តវេលវាន់វិញភិក្ខុទាំងឡាយគង់នៅទីនោះនាំគ្នាទទួលស្វាគមន៍ព្រះអក្យសាវកទាំងពីរអង្គដោយសេចក្តីរីករាយនិងកក់ក្តៅជាទីបំផុតភិក្ខុសង្ឃទាំងឡាយនោះបាននាំគ្នាសាកសួរអំពីស្ថានភាពទាំងឡាយដែលបានកើតឡើងនៅឯកិយាសីសៈប៉ុន្តែព្រះអក្យសាវកទាំងពីរអង្គគ្រាន់តែញញឹមរំលង2-3ថ្ងៃក្រោយមកមានភិក្ខុខាងទេវទត្តចំនួន380អង្គបានមកសុំជ្រកកោននៅឯក្នុងវត្តវេលវ័នព្រះសារីបុត្រនិងព្រះមោគ្គល្លានព្រមទាំងភិក្ខុសង្ឃទាំងឡាយនាំគ្នាទទួលស្វាគមន៍ដល់ភិក្ខុទាំង380អង្គនោះដោយភាពស្និទ្ធស្នាលនិងរាក់ទាក់ជាទីបំផុតបន្ទាប់មកព្រះសារីបុត្រនិងមោគ្គល្លានក៏បាននាំភិក្ខុទាំង380អង្គនោះទៅធ្វើសាវនាកាជាមួយនឹងព្រះដ៏មានព្រះភាកនៅឯលើភ្នំកិច្ចកោតពេលដែលព្រះសារីបុត្រនិងមោគ្គល្លាននាំភិក្ខុទាំងនោះចូលទៅដល់ភិក្ខុសង្ឃទាំងឡាយគង់នៅទីនោះក៏នាំគ្នាចេញមកទទួលស្វាគមន៍យ៉ាងរាក់ទាក់ព្រះសារីបុត្រឆ្លៀតឱកាសចូលទៅបង្គំទូលព្រះសាស្តាជាមុនសិនថាបបិទ្ធព្រះអង្គដ៏ចម្រើនយើងខ្ញុំព្រះអង្គបាននាំភិក្ខុកិយាសីសៈប្រមាណ400អង្គយកមកជាមួយព្រះពុទ្ធទ្រង់ត្រាស់សួរថាមនាលសារីបុត្រអ្នកទាំងពីរធ្វើការបានល្អប៉ុន្តែអ្នកអាចប្រាប់តថាគតផងបានទេតើអ្នកធ្វើការបំបើកភ្នែកដល់ភិក្ខុទាំងនោះយ៉ាងដូចម្តេចខ្លះព្រះមោគ្គល្លានក៏បានបង្គំទូលរៀបរាប់ថាបបិទ្ធព្រះអង្គដ៏ចម្រើនពេលដែលយើងខ្ញុំព្រះអង្គទៅដល់កិយាសីសៈមុនដំបូងចំពេលលើអវសោទេវទត្តទើបនឹងឆានរួចហើយបំរុងនឹងចាប់សម្ដែងធម្មទេសនាពេលទេវទត្តក៏លេចឃើញយើងខ្ញុំទាំងពីរអ្នកដើរចូលពីចម្ងាយទៅលោកក៏ស្ទុះស្ទាមកទទួលស្វាគមន៍និងត្រេកអររខេបរខប់ជាទីបំផុតទេវទត្តនិមន្តព្រះសារីបុត្រឲ្យគង់លើអាសនៈចិត្តលោកប៉ុន្តែព្រះសារីបុត្រប្រកែករួចក៏និមន្តទៅគង់នៅឯជ្រុងម្ខាងទៀតជំនួសវិញចំណែកឯខ្ញុំព្រះអង្គក៏អង្គុយនៅឯជ្រុងម្ខាងផ្សេងទៀតទេវទត្តបាននិយាយទៅកាន់ភិក្ខុទាំងឡាយនៅទីនោះថាមនាលភិក្ខុទាំងឡាយចូលអ្នកនាំគ្នាមើលចុះធម៌ដែលយើងបានសម្ដែងរួចហើយនោះល្អណាស់ទាល់តែព្រះអក្យសាវករបស់ព្រះសមណគោតមសារីបុត្រនិងមោគ្គល្លានចូលមកកាន់សំណាក់របស់យើងអក្យសាវកទាំងពីរអង្គជាកល្យាណមិត្តរបស់ខ្ញុំប្រករណាតាំងពីដើមមកកាលបានឮទេវទត្តនិយាយយ៉ាងដូច្នោះកោកាលិកភិក្ខុក៏ឱនខ្សឹបនឹងទេវទត្តថាណែអឧសោទេវទត្តចូលអ្នកគំទុកចិត្តសារីបុត្រនិងមោគ្គល្លានឲ្យសោះណាត្បិតអីអ្នកទាំងពីរដែលមកនេះនៅក្នុងគំនិតអាក្រក់និងមិនស្រួលទេទេវទត្តក៏ខ្សឹបតបថាមិនអីទេអឧសោសារីបុត្រនិងមោគ្គល្លានចូលមកដោយស្រួលទេព្រោះតែពេញចិត្តនឹងធម៌របស់ពួកយើងហើយបានជាលោកទាំងពីរចូលមកកោកាលិកភិក្ខុពន្យល់ទេវទត្តមិនឲ្យទុកចិត្តលើព្រះសារីបុត្រនិងព្រះមោគ្គល្លានមែនប៉ុន្តែទេវទត្តសប្បាយចិត្តដោយបានមនុស្សម្នាក់មកជំនួសលោកក្នុងការសម្ដែងធម៌ទេសនាជាពិសេសចំលើអ្នកមានសមត្ថភាពដូចជាព្រះសារីបុត្ររឿងអីដែលថាទេវទត្តក៏បន្តនិយាយទៅកាន់ភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយថ្ងៃនេះខ្ញុំប្រកករណាសូមឆ្លៀតឱកាសអារាធនាព្រះសារីបុត្រឡើងសម្ដែងធម្មទេសនាជំនួសខ្ញុំប្រកករណាម្ដងទេវទត្តបាយព្រះភ័ក្រទៅរកព្រះសារីបុត្រហើយក៏បង្អោនកាយសំពះនិមន្តដោយគោរពថាអឧសោសារីបុត្រចូលអ្នកជួយបំភ្លឺធម្មកថាដល់ភិក្ខុទាំងឡាយផងចុះត្បិតអីខ្ញុំឈឺខ្នងចុកចង្កេះខ្លាំងខ្ញុំនឹងសម្រាកឲ្យស្រួលបន្តិចព្រះសារីបុត្រមិនដឹងជាឆ្លើយយ៉ាងដូចម្តេចកើតក៏ព្រមទទួលថាអើអឧសោក្នុងពេលនោះតែម្ដងទៅព្រះសារីបុត្រចាប់សំដែងធម៌ដល់ភិក្ខុទាំងឡាយដោយធម្មកថាជាអទេសនាបដិហាការសំដែងធម្មទេសនាដោយដឹងចិត្តអ្នកដទៃនិងអនុសាសនីបដិហាសំដែងធម៌ទេសនាតាមបែបធម្មតា
គឺសំដែងអំពីចតុរារិយសច្ចយ៉ាងពិរោះក្បោះក្បាយជាទីបំផុតភិក្ខុទាំងអស់ត្រង់ត្រាប់ស្ដាប់រហូតដល់ភ្លេចខ្លួនគ្រប់គ្នាព្រះមោគ្គល្លានមានធរណីកាបន្តថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គសង្កេតឃើញត្របកភ្នែកទេវទត្តឡើងធ្ងន់ត្រយុកហាក់ដូចជាងោកម្ដងប្រហែលជាទេវទត្តអស់កម្លាំងមកពីកិច្ចការច្រើនពេកក៏មិនដឹងបានជាព្រះសារីបុត្រទេសនាបានប្រហែលជាពាក់កណ្ដាលទេវទត្តក៏ស្រមុកខលលួងលក់បាត់ទៅព្រះសារីបុត្រក៏បន្តថាបបិទ្ធព្រះអង្គដ៏ចម្រើនចំណែកខ្ញុំព្រះអង្គវិញក៏ទូលមានដល់ភិក្ខុទាំងឡាយដោយធម្មកថាជាអធិបតេហាគឺការទូលមានដោយរិទ្ធដ៏អស្ចារ្យនិងជាអនុសាសនីបតេហាដែរយើងខ្ញុំព្រះអង្គស្នាក់នៅឯកយាសិស័កនោះអស់ពេលជាង1ខែហើយបានចូលរួមនៅគ្រប់សកម្មភាពទាំងអស់ព្រះសារីបុត្រសំដែងធម្មទេសនាអប់រំដល់ភិក្ខុទាំងឡាយនោះយ៉ាងអស់ពីសមត្ថភាពរៀងរាល់3ថ្ងៃម្ដងព្រះមោគ្គល្លានក៏ទូលព្រះពុទ្ធបន្តថាបបិទ្ធព្រះអង្គដ៏ចម្រើនថ្ងៃមួយបន្ទាប់ពីសំដែងធម្មទេសនាស្ដីអំពីមហាសតិប្បដ្ឋាន4ព្រះសារីបុត្រមានធរណីកាថាមនីលអវសោទាំងឡាយព្រះមោគ្គល្លាននឹងខ្ញុំករណានឹងលាត្រឡប់ទៅកាន់គណៈរបស់ព្រះដ៏មានព្រះភិក្ខុវិញហើយមនីលអវសោទាំងឡាយមានបុគ្គលជាអ្នកត្រាស់ដឹងដោយព្រះអង្គឯងតែមួយអង្គត់នៅក្នុងលោកនេះគឺព្រះសមណគោតមព្រះសមណគោតមជាស្ថាបនិកដំបូងបង្អស់របស់ព្រះភិក្ខុសង្ឃព្រះអង្គជាប្រភពនៃយើងទាំងអស់គ្នាខ្ញុំករណាបានដឹងច្បាស់ថាប្រសិនបើអវសោទាំងឡាយវិលវឹងត្រឡប់ទៅវិញព្រះពុទ្ធនឹងទទួលស្វាគមន៍អ្នកទាំងឡាយដោយភាពស្និទ្ធស្នាលនិងកក់ក្ដៅជាទីបំផុតមនីលអវសោទាំងឡាយគ្មានអ្វីឈឺចាប់លើសពីការមើលឃើញសង្គមបែកបាក់គ្នានោះឡើយខ្ញុំករណាបានជួបនឹងព្រះដ៏ពិតតែមួយព្រះអង្គគត់នៅក្នុងជាតិនេះគឺព្រះពុទ្ធជាម្ចាស់នៃយើងនេះឯងយើងទាំងពីរនាក់នឹងបែកចេញពីអវសោបងប្អូនរាល់គ្នានៅក្នុងថ្ងៃនេះហើយប៉ុន្តែខ្ញុំករណាសូមផ្ដែផ្ដាំថាបើលោកម្ចាស់អង្គណាចង់ត្រឡប់ទៅវិញសូមនិមន្តទៅជួបគ្នានៅឯវត្តវេលវ័នចុះយើងខ្ញុំនឹងរង់ចាំលោកទាំងឡាយនៅឯទីនោះមុននឹងយើងចូលទៅគាល់ព្រះសម្ពុទ្ធនៅឯភ្នំកិច្ចកូតវិញបបិទ្ធព្រះអង្គដ៏ចម្រើនគាត់ជួនថ្ងៃនោះទេវទត្តមិននៅរវល់ចេញទៅឯទីក្រុងកោកាលិកៈភិក្ខុដែលជាអ្នកតាមដានយើងខ្ញុំព្រះអង្គតាំងតែពីពេលទៅដល់ភ្លាមនោះក៏ស្ទុះក្រោកឈរនិងស្រែកលោឡាយ៉ាងខ្លាំងខ្លាំងដាក់យើងខ្ញុំថែមទាំងស្រែកជំទាវជេរបញ្ចោដល់យើងខ្ញុំព្រះអង្គទាំងពីរនាក់ទៀតផងប៉ុន្តែយើងខ្ញុំព្រះអង្គគ្រាន់តែងាកមើលហើយខ្លែងធ្វើមិនដឹងមិនឮទៅបន្ទាប់មកយើងខ្ញុំព្រះអង្គទាំងពីរក៏ចូលទៅយកបាតនិងស្បង់ជ័យពររួចក៏ចេញដំណើរទៅកាន់វត្តវេលវ័នដោយសភាពស្ងៀមស្ងាត់បន្ទាប់ពីយើងខ្ញុំព្រះអង្គទាំងពីរស្នាក់នៅឯវត្តវេលវ័នបាន5ថ្ងៃមកមានភិក្ខុកិយាសិស័ក380អង្គនិមន្តតាមមកពីក្រោយព្រះសារីបុត្រក៏បង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនតើភិក្ខុទាំង380អង្គនេះត្រូវការបំពុះសារជាថ្មីឡើងវិញដែរឬទេប្រសិនបើត្រូវការបំពុះជាចាំបាច់ខ្ញុំព្រះអង្គនឹងរៀបចំពិធីបំពុះដល់ភិក្ខុទាំងឡាយនោះជាមុនសិនមុននឹងនាំចូលមកក្រាបថ្វាយបង្គំព្រះអង្គព្រះសាស្តាទ្រង់ត្រាស់ថាមនីលសារីបុត្រមិនចាំបាច់ទេមិនចាំបាច់ឲ្យភិក្ខុដែលបំបែកសង្ឃនោះទទួលឧបសម្បទាជាថ្មីទៀតឡើយគ្រាន់តែឲ្យភិក្ខុទាំងនោះសំដែងអបັດថលច័យចាញ់ចុះគឺសារភាពនៅមុខសង្ឃកណៈទៅបានហើយព្រះសារីបុត្រនិងព្រះមោគ្គល្លានក៏ក្រាបបង្គំលាព្រះពុទ្ធត្រឡប់ទៅជួបនឹងភិក្ខុកិយាសិស័កទាំង380អង្គដែលកំពុងតែរង់ចាំនៅឯខាងក្រៅនោះវិញរំលង2-3ថ្ងៃក្រោយមកមានភិក្ខុកិយាសិស័ក35អង្គនិមន្តមកដល់ទៀតគ្រានោះព្រះសារីបុត្របានរៀបចំពិធីសារភាពជូននិងនាំទៅជួបព្រះដ៏មានព្រះភិក្ខុដូចសពមួយដងព្រះអានន្ទបានសាកសួរដល់ភិក្ខុមកដល់ថ្មីទាំង35អង្គនោះអំពីស្ថានភាពនៅឯវត្តកិយាសិស័កភិក្ខុទាំងឡាយពិតព្រះអង្គថានៅពេលទេវទត្តត្រឡប់មកពីក្រុងរាជគ្រឹះវិញ
ហើយដឹងថាមានភិក្ខុប្រមាណ400អង្គរត់ចោលលោកទៅខាងព្រះពុទ្ធនោះភិក្ខុទេវទត្តស្រាប់តែក្អួតធ្លាក់ឈាមស្រស់យ៉ាងច្រើនលោកមិននិយាយស្ដីរកគេឯងអស់ពេលជាច្រើនថ្ងៃព្រះអានន្ទសួរបញ្ជាក់ថាតើព្រះសារីបុត្រនិងព្រះមោគ្គល្លានមានធរណីការទៅកាន់អ្នករាល់គ្នាយ៉ាងដូចម្តេចដែរបានជាធ្វើឲ្យអ្នករាល់គ្នារត់ចេញពីទេវទត្តនិងសោកចិត្តមកចូលរួមជាមួយនឹងព្រះពុទ្ធវិញភិក្ខុមួយអង្គក៏បានឆ្លើយថាមនាលអវុសោព្រះសារីបុត្រនិងព្រះមោគ្គល្លានមិនបានពោលពាក្យតេះដៀលឬក៏ប្រឆាំងនឹងទេវទត្តទេសូម្បីតែពាក្យមួយម៉ាត់ក៏គ្មានផងព្រះអគ្គសាវកទាំងពីរគិតតែពីបង្រៀនធម៌ដល់ពួកយើងខ្ញុំទាំងឡាយប៉ុណ្ណោះយើងខ្ញុំម្នាក់ម្នាក់បានបួសរៀនអស់ពេល2-3ឆ្នាំកន្លងមកហើយមែនប៉ុន្តែនៅមិនទាន់មានស្ថិរភាពនៅក្នុងការសិក្សានិងយល់ធម៌ជ្រៅជ្រះបាននៅឡើយពេលដែលយើងខ្ញុំបានស្ដាប់ធម៌ទេសនារបស់ព្រះសារីបុត្រនិងស្ដាប់ការពន្យល់ណែនាំរបស់ព្រះមោគ្គល្លានទៅយើងខ្ញុំទាំងឡាយក៏អាចសន្និដ្ឋានចំពោះការទូនមានដ៏អស្ចារ្យនិងដ៏អឡារិករបស់ព្រះពុទ្ធដ៏ពិតថាយ៉ាងដូចម្តេចតាមគំនិតរបស់យើងខ្ញុំផ្ទាល់វត្តមានរបស់ព្រះសារីបុត្រនិងព្រះមោគ្គល្លានដែលប្រកបដោយការយល់ដឹងបញ្ញានិងគុណធម៌ដ៏ជ្រាលជ្រៅបំផុតនោះក៏ដូចជាវត្តមានរបស់ព្រះពុទ្ធជាម្ចាស់ផ្ទាល់ដែរយើងខ្ញុំទាំងឡាយក៏បានដឹងថាទោះបីជាភិក្ខុទេវទត្តមានទេពកោសលពូកែនិយាយយ៉ាងណាក៏ដោយក៏មិនអាចប្រៀបធៀបទៅនឹងព្រះសារីបុត្រនិងព្រះមោគ្គល្លានបានដែរបន្ទាប់ពីពេលដែលព្រះសារីបុត្រនិងព្រះមោគ្គល្លាននិមន្តចេញបានមកយើងខ្ញុំទាំងឡាយក៏បានលើកយករឿងនេះមកពិភាក្សាគ្នានិងបានមកដល់សេចក្តីសម្រេចចិត្តមួយគឺយើងខ្ញុំត្រូវតែនាំគ្នាចូលមករកព្រះសម្ណៈគោតមវិញតែម្ដងព្រះអានន្ទក៏ទូលសួរបន្ថែមទៀតថាតើភិក្ខុកោកាលិកៈធ្វើយ៉ាងម៉េចដែរនៅពេលដែលដឹងថាព្រះអង្គនាំគ្នាចេញពីទីនោះភិក្ខុមួយអង្គទៀតក៏ឆ្លើយភ្លាមថាលោកភិក្ខុកោកាលិកៈខ្ញាល់ខ្លាំងណាស់លោកដាក់បណ្ដាសាដល់ពួកយើងខ្ញុំទាំងឡាយប៉ុន្តែការធ្វើយ៉ាងដូច្នោះគ្រាន់តែជួយជំរុញឲ្យពួកយើងខ្ញុំទាំងឡាយសម្រេចចិត្តចេញដំណើរមកកាន់តែឆាប់ប៉ុណ្ណោះចប់ចំពុះទី71ចំពុះទី72ខេតកម្មមិនសម្រេចនារសៀលថ្ងៃមួយពេលដែលព្រះដ៏មានព្រះភិក្ខុកំពុងតែយាងចង្ក្រមតាមផ្លូវលំមួយនៅលើភ្នំកិច្ចកោតស្រាប់តែព្រះអង្គឮសម្រែកពីខាងក្រោយខ្នងមកស្រែកថាកិច្ចព្រះអង្គកិច្ចដុំថ្មបុកពីក្រោយខ្នងឥឡូវហើយពេលដែលព្រះអង្គងាកព្រះភ័ក្រទៅក្រោយព្រះពុទ្ធទតឃើញដុំថ្មមួយដុំទំហំប៉ុនរទេះកំពុងរមៀលមករកព្រះអង្គព្រះពុទ្ធពិបាកនឹងកិច្ចព្រះអង្គចេញពីផ្លូវលំនោះឲ្យទាន់ពេលណាស់ពីព្រោះផ្លូវលំនោះសម្បូរទៅដោយដុំថ្មស្រួចស្រួចនិងរដិបរដបតែជាសំណាងល្អដុំថ្មដ៏ធំនោះត្រូវបានខាំងជាប់នឹងផ្ទាំងថ្មពីរដុំទៀតនៅខាងក្រោយព្រះអង្គកម្លាំងដុំថ្មដែលទង្គិចគ្នាយ៉ាងខ្លាំងនោះធ្វើឲ្យខ្ទាតបំណែកតូចតូចទៅប៉ះនឹងព្រះបាទរបស់ព្រះពុទ្ធព្រះលោហិតបានចេញអំពីមុខរបួសយ៉ាងខ្លាំងធ្វើឲ្យប្រឡាក់ស្បង់ជាពោអស់ពេលព្រះអង្គតតព្រះនេត្រទៅខាងលើកំពូលភ្នំស្រាប់តែព្រះពុទ្ធទ្រង់តតឃើញមនុស្សម្នាក់កំពុងតែរត់គេចខ្លួនយ៉ាងរហ័សរបួសព្រះបាទនោះធ្វើឲ្យព្រះសាស្តាឈឺចុកចាប់យ៉ាងខ្លាំងព្រះសាស្តាទ្រង់បត់សង្ឃាដីជា4ផ្នត់ក្រាលទៅលើដីរួចទ្រង់គង់កំណត់ដង្ហើមដើម្បីរងាប់សេចក្តីឈឺចុកចាប់រំពេចនោះមានព្រះភិក្ខុសង្ឃជាច្រើនអង្គរត់សំដៅមករកព្រះអង្គលុះចូលមកដល់ហើយភិក្ខុមួយអង្គក៏លាន់ប្រាអោសថាហឹគ្មាននរណាក្រៅពីស្នាដៃរបស់ទេវទត្តឡើយភិក្ខុមួយអង្គទៀតក៏ស្រែកវ៉ាឡើងថាមនាលអឧសោទាំងឡាយកុំនៅបងអង្គអីចូលពួកយើងចែកគ្នាជាក្រុមជាក្រុមដេញតាមចាប់វាឲ្យបានសូមអឧសោខ្លះនៅជួយព្យាបាលនឹងការពារព្រះដ៏មានព្រះភិក្ខុនៅទីនេះចុះតោះពួកយើងចេញទៅខាងនោះកុំឲ្យខាតពេលតាន់ភិក្ខុសង្ឃទាំងឡាយក៏នាំគ្នារត់ចេញជារង្វង់ស្នែងក្របីព័ទ្ធជុំវិញចង្កេះភ្នំនិងស្រែកជាសំឡេងកឹកកងឡើង
การประดมิญประเพียตอดเคยโดยชนกก็ตรงตราหามขอดถามนีลพระโกดอย่างหลายโจเนะกมนอมคณีสลายตึกกองอย่างโดยชนะไอกมีนวัยอาเทนีดาวสำเร็จแบบหนึ่งบานลายบกวนนะเพียเยี่ยมสำหรับตถาคตใส่กระไดเพียเยี่ยมระบบบกวนนุมันแมนจีหายมันแมนจีออกกากูทฟือบานลายปีปรุประตถาคตอย่างหลายโลกมันได้ปริณเปียนดาวสิกระไดเพียเยี่ยมสำหรับระบบเนี่ยระใจลายมณีลอานนท์โจเนะปราสามนายจนเตออัญเชิญครูแฟจีวกะเอาตถาคตบอกมันแต่ขนมเปิลรงจำครูแฟจีวกะนุพระศาสนาตรงเฉลียดเอากาตราปนยลดอลพระโคเตียงหลายอัมปีครูเตียงปรามปุถามณีลพระโคเตียงหลายครูมวยปุขนมโลกนี้เมียนซัลมันบริสัทตายปัญญาถาอันเมียนซัลบริสัทคละถ้าสัลระบาอันบริสัทโพพองอัดเมียนสังมองคละมวยครูปุมวยเตี้ยขนมโลกนี้เมียนอาชีวะมันบริสัทตายปัญญาถาอันเมียนอาชีวะบริสัทคละฤกธาอาชีวะระบาอันบริสัทโพพองอัดเมียนสังมองคละครูปุมวยในขนมโลกได้เมียนทอมันเตสนามันบริสัทตายปัญญาถาทอมันเตสนาระบาอันบริสัทคละฤทธาธรรมเทศนาระบออันบริสุทธิ์ผู้ผ่องอัตเมียนสายมองคละครูมวยปุตติยในขนมโลกได้เมียนเวียกอมันบริสุทธิ์แต่ปัญญาทาเวียกอระบออันบริสุทธิ์คละฤทธาเวียกอระบออันบริสุทธิ์ผู้ผ่องอัตเมียนสายมองคละหนึ่งครูมวยปุตติยในขนมโลกได้เมียนเยียนอัตยสนะมันบริสุทธิ์แต่ปัญญาทาเยียนอัตยสนะระบออันบริสุทธิ์คละฤทธาญาณเตสนะระบออันบริสุทธิ์ผู้พ้องอัตเมียนสายมองคละมณีลพระโคแตงหลายสาวะแตงหลายตายใต้ระซาในครูแบบนี้ดอยสลมุยอาชีวะมุยทอมเตสนามุยเวยกอมุยหนึ่งญาณเตสนะมุยรีไอครูแบบนี้ก็นึกสังคมในการระซาอมปีสาวะระบอกลุ้นดอยสลมุยอาชีวะมุยทอมเตสนามุยเวยกอมุยหนึ่งเงี้ยนแต่สนะมุ้ยเวงได้มณีลพระโคแตงหลายบายเยิงปราบเรื่องนุกดอลปุกระหัวโลกหนึ่งมันกวาดจัดเตบาเรื่องนุกมันกวาดจัดโลกหายยืนหนึ่งแต่หามขวัดโลกบันดาบ้านปิดปลัวโลกกำพงแต่รอบอ่านยืนดอยใจวอบันดาบ้านเสนาสนะหนึ่งกิเลียนเพศเจ้าปัจจัยประสันบาโลกทวีกรรมนาหายโลกหนึ่งประกอบดอยกรรมนุกมันขานมันอยู่ปอนมานครูแฟดจีวกะก็โจมหมกดอลประปุตรานึงพระโคเตียงลายถามณีลพระโคเตียงลายโจเนะเวลตะการวิหีเรียงเรียงคลุนเวงเจ้าปรุตถากฏเตียงลายมันตรกาบกโกระซาพระองเตพระโคเตียงลายกรุบตามพระบำนองพระศาสดาครูแฟดจีวกะปึงพระโคเอาจุยสายประปุตดอยองเริงสนายเจ้าตะการจอมการสวายระบอลูกเนียจึงพนมกิจกรรมนี้ดับใบหนึ่งเงยสรุลดอลกาพิเยบาลขนมระยะแต่ปีใบทั้งไงปนอกดำนังในกาปองทึกเฮียดระบอกประสามปุตกอบานเล็ดลือแต่ดอลทรเจประเจียปวรัตตู้แตงขนมกรงปฏิประเจียปวรัตก็เมียนสกัดได้ต่อสลดหนึ่งสองะเจ็ดกรุบกรุบขณีเลืออมปีนี้เกบานแตงลือดำนังถาประบาทเปิมปิสาตรงสกุดพองมันดังเชียดำนังใจตามประพบนาปนตายประชีพวรัตบานดังถาประบาทเปิมปิสาตรงสกุลดอยกาจับคมบังอดอาหารในกนงปนเถนเอกีประชีพวรัตเมียนกาชื่อจับอย่างคลั่งจำพวกอำเภอยงนงหนึ่งอายุติทวบแบบนี้ประชีพวรัตมาเนะมาเนะสำลังแต่การพนมกิจโกดกนงเนียมเชียนในมัตตรูในกาต่อสู้ตบตุลขางพลายจัดกนงเปลดาเกการตกคลั่งจำพวกประริจีเกี่ยวกับองค์การสิกรีสลานกันแต่คลั่งจอมปูประสัมปดได้การได้พระปุตรเรือโยกามันตอบโตจอมปูปฏิการแต่งอ่อนนุกระเตถืออภิเชปุรัตยุลชมาในอัจฉริยะดลอบริสุทธิ์ระบอบแปรองหนึ่งมือคืนชมาในอำเภอทาวทีบระบอบอัจฉริยะสัตว์ตุหนึ่งเทวตนบาเกิดเมื่อเธอประมาณเปิมปิสาเมียนประจุนหกสับพรำเปิลชนามหายหมกตัวหนึ่งปีนี้เปิลได้ประองตรงสุกุลพระองค์เมียนประจุนกเมงเชียงประพุทธปรามฉน้ำพระริจีจับตัวตูลพระไตรสารณกุมเชียงมวยหนึ่งพระดำเมียนประเพียขนมประจุนในเมยุสามสัมมวยฉน้ำ
ព្រះអង្គទ្រង់ឡើងសោយរាជ្យសម្បត្តិក្នុងព្រះជន្មាយុ15ឆ្នាំនិងទ្រង់គ្រប់គ្រងព្រះរាជាណាចក្របាន52ឆ្នាំព្រះអង្គទ្រង់បានកសាងរាជធានីរាជគ្រឹះសាជាថ្មីឡើងវិញបន្ទាប់ពីត្រូវបំផ្លាញដោយអគ្គីភ័យម្ដងរួចមកក្នុងរាជអំណាចរបស់ព្រះអង្គដ៏គង់មគធៈបានសុខសន្តិភាពជារៀងរហូតលើកលែងតែចាំបាំងតូចមួយជាមួយនឹងនគរអង្គៈ ព្រះបាទព្រហ្មទត្តសោយរាជ្យសម្បត្តិនៅក្នុងនគរអង្គៈបានចាញ់សង្គ្រាមហើយក៏សុខចិត្តដាក់នគរអង្គៈទាំងមូលជាចំណងនគរមគធៈទៅពេលព្រះបាទទក្សិលៈភក្យសតិឡើងសោយរាជ្យក្រោយមកក៏ព្រះបាទពឹងពិសាទ្រង់បានយល់អធិស្ស្រ័យជានិច្ចនៅការរក្សាមិត្តភាពស្និទ្ធស្នាលរវាងប្រទេសទាំងពីរដើម្បីជៀសវាងជម្លោះទាំងឡាយកើតឡើង ដោយហេតុដូច្នោះហើយបានជាព្រះមហាក្សត្រនគរអង្គៈដែលទើបនឹងឡើងគ្រងរាជ្យសម្បត្តិថ្មីនេះប្រែជាសាវៈរបស់ព្រះដ៏មានព្រះភាកដូចជាព្រះបាទពឹមពិសាដែរព្រះបាទពឹមពិសាទ្រង់ជ្រាបជានិច្ចនៅការរក្សាចំណងមេត្រីភាពជាមួយនឹងព្រះរាជាណាចក្រជិតខាងព្រះអង្គបានរៀបអភិសេកជាមួយនឹងអ្នកអមចាស់ក្សត្រីកោសលទេវីដែលត្រូវជាប្អូនស្រីបង្កើតរបស់ព្រះបាទបសេនតិកោសល ជាព្រះអគ្គមហេសីព្រះរាជាក៏មានមហេសីផ្សេងទៀតមកអំពីសន្តតិវង្សមានរៈនិងលិច្ឆវីបងស្រីបង្កើតរបស់ព្រះអង្គត្រូវជាអគ្គមហេសីរបស់ព្រះបាទបសេនតិព្រះបាទពឹមពិសាបានបង្ហាញឲ្យឃើញនូវសេចក្តីគោរពនិងស្រឡាញ់រាប់អានដ៏ស្មោះចំពោះព្រះដ៏មានព្រះភាកដោយព្រះអង្គបានសាងព្រះស្ដូកមួយនៅក្នុងរាជអធិយាន ដើម្បីតម្កល់ព្រះកេសាសក់និងក្រចករបស់ព្រះសម្ពុទ្ធទៀននឹងធូបឆេះហុយទ្រលោមរាល់ថ្ងៃដើម្បីសម្ដែងនៃការរំលឹកនឹកគុណដល់ព្រះឱវាទរបស់ព្រះសាស្តានឲ្យស្រស់បំប្រងជានិច្ចចប់ចម្ពោះទី72ចម្ពោះទី72ទំនួញដំរីនាឡាគិរីសម័យនោះឯងនៅក្នុងទីក្រុងរាជគ្រឹះមានដំរីមួយឈ្មោះនាឡាគិរីកំពុងតែចុះព្រេង នឹងតែងតែដេញព្រិចសម្លាប់មនុស្សទេវទត្តយល់ឱកាសក៏ចូលទៅកាន់រាជគ្រឹះរួចបង្ហួររហូតទៅដល់រោងដំរីទេវទត្តនិយាយទៅកាន់អ្នករសារដំរីថាណែនាយខ្ញុំនេះជាប្រញាតនឹងស្ដេចខ្ញុំអាចតាំងអ្នកណាដែលមានដំណែងទៀបឲ្យឡើងខ្ពស់ក៏បានអាចបង្កើនផាត់និងបៀវត្តក៏បានបើដូច្នេះនៅពេលណាអ្នកឃើញព្រះគោដំដើរមកកាន់ច្រកនេះ ចូលអ្នកលែងដំរីនាឡាគិរីនេះទៅកាន់ច្រកនោះចុះអ្នករសារដំរីស្ដាប់ពាក្យភិក្ខុទេវទត្តហើយក៏ឆ្លើយថាបបិទ្ធលោកម្ចាស់ខ្ញុំព្រះករុណានឹងធ្វើតាមបញ្ជារបស់លោកម្ចាស់ទាំងស្រុងចំនួន10ថ្ងៃក្រោយពីការពងធ្វើឃាតរបស់ព្រះដ៏មានព្រះភាកមកនៅពេលដែលព្រះពុទ្ធនិងភិក្ខុជាច្រើនអង្គកំពុងតែត្រាច់បិណ្ឌបាតនៅក្នុងក្រុងរាជគ្រឹះ ព្រះអានន្ទក៏លេចឃើញដំរីស្ដោមួយបោលសម្រុកមករកពួកភិក្ខុទាំងឡាយព្រះពុទ្ធទ្រង់កត់សម្គាល់ឃើញភ្លាមថាដំរីស្ដោនេះមិនមានដំរីឯណាក្រៅពីដំរីឈ្មោះនាឡាគិរីដែលកំពុងតែចុះព្រេងយ៉ាងសាហាវនោះឡើយព្រះអានន្ទមិនយល់តទៅសោះថាតើហេតុអ្វីបានជាអ្នករក្សាដំរីឲ្យដំរីចុះព្រេងបែបនេះរួចចេញពីក្រោលយ៉ាងដូច្នេះ មនុស្សម្នាភ័យស្លន់ស្លោនាំគ្នារត់ប្រសេះប្រសាទពីពេញផ្លូវគ្រាន់តែក្រឡេកឃើញព្រះពុទ្ធលឹមលឹមពីចម្ងាយដំរីនាឡាគិរីក៏លើកប្រមោយសម្រឹងស្លឹកត្រចៀកនឹងកន្ទុយក៏ស្ទុះសំដៅទៅរកព្រះអង្គព្រះអានន្ទឃើញដំរីរត់ត្រង់ចំព្រះពុទ្ធពេកក៏ស្រវាចាប់ទាញព្រះហោះព្រះអង្គឲ្យចេញផុតពីផ្លូវដំរីប៉ុន្តែព្រះដ៏មានព្រះភាក ទ្រង់ឈរធ្វើប្រងើយហាក់ដូចជាគ្មានភ័យតក់ស្លុតអ្វីឡើយភិក្ខុខ្លះរត់ទៅឈរពីខាងក្រោយព្រះសាសនាភិក្ខុខ្លះរត់គេចទៅកាន់នៅក្នុងទីដទៃ
មនុស្សជាច្រើនបាននាំគ្នាស្រែកភ្លាត់សំឡេងឲ្យប្រពុតកិច្ចចញ្ញារហ័សពីមុខដំរីស្ដរនោះចុងក្រោយបំផុតព្រះអានន្ទខំប្រឹងថ្មិចភ្នែកអត់ដង្ហើមរត់ចូលទៅឈរពាំងនៅចន្លោះព្រះពុតនិងដំរីនាឡាគិរីចាំអស់មួយសន្ទុះមិនឃើញមានអ្វីកើតឡើងទើបព្រះថេរអានន្ទបើកភ្នែកឡើងវិញខ្សនុះស្រាប់តែឃើញដំរីស្ដរដាក់ប្រមោចចុះ រួចដើរចូលទៅឈរនៅចំពោះព្រះភ័ក្ត្រព្រះដ៏មានព្រះភាកព្រះពុទ្ធទ្រង់យកព្រះហស្តខាងស្តាំទៅស្ទាបអង្អែលពងដំរីនាឡាគិរីហើយទ្រង់ផ្សាយព្រះមេត្តាចិត្តទៅដល់ដំរីនាឡាគិរីនោះថាមនាលកញ្ជោចូលអ្នកលែងស្រវឹងនិងលែងប្រមាទទៅព្រោះថាសត្វទាំងឡាយដែលមានសេចក្តីប្រមាទតែងតែមិនបានទៅដល់សុគតិភពឡើយ អ្នកនឹងធ្វើការសុគតិភពដោយប្រការដែលអ្នកនឹងធ្វើឡើងដោយខ្លួនឯងដំរីនាឡាគិរីលោកប្រម៉ោយចាប់ស្រូបយកល្អងធូលីដែលជាប់នឹងព្រះបាទព្រះពុទ្ធមករោយទម្លាក់លើក្បាលហើយបែរមុខចំព្រះអង្គរួចក៏អង្គញ្ជើងមុខទាំងពីរថយក្រោយដរាបលែងមើលឃើញព្រះពុទ្ធដំរីនាឡាគិរីលើកប្រម៉ោយសំពះព្រះសម្ពុទ្ធដោយគោរព នឹងមានទឹកភ្នែកហូរហាមនេះគឺជាទំនួញដំរីស្ដរនាឡាគិរីដែលជាកល្យាណមិត្រដ៏កំសត់កំររបស់ព្រះដ៏មានព្រះភាកតាំងពីយូរយារណាស់មកហើយពលគឺតាំងពីពេលដែលព្រះសាស្តាទ្រង់គង់នៅក្នុងព្រៃរក្ខតាតំបន់ប៉ាលីឡៃម្លេះព្រះពុទ្ធទ្រង់យកព្រះហស្តម្ខាងទៅទះអង្អែលក្បាលដំរីនិងព្រះហស្តម្ខាងទៀត ទៅចាប់លើប្រម៉ោយឲ្យក្រោកឈរឡើងវិញមនុស្សជាច្រើនដែលឈរមើលនោះក៏នាំគ្នាទាំងដៃនឹងស្រែកហ៊ោកិលឡើងភិក្ខុទាំងឡាយនិងវងមនុស្សនាំគ្នាដើរតាមពីក្រោយព្រះពុទ្ធដែលកំពុងតែបណ្ដើរដំរីនាឡាគិរីត្រឡប់ទៅកាន់ក្រោលនៅក្នុងព្រះរាជវាំងវិញនៅពេលទៅដល់ក្រោលព្រះពុទ្ធទ្រង់សម្លឹងដោយទឹកព្រះភ័ក្ត្រដ៏មាំទៅកាន់អ្នករក្សាដំរី ហើយទ្រង់ត្រាស់ដោយព្រះវាចាដ៏សុភាពថាមនាលមរដំរីតថាគតមិនត្រូវការចង់ដឹងឈ្មោះមនុស្សដែលបញ្ជាឲ្យអ្នកលែងដំរីនេះទេប៉ុន្តែអ្នកត្រូវតែយល់អំពីគ្រោះថ្នាក់ដ៏ធ្ងន់ដែលនឹងកើតឡើងដោយសារអំពើបែបនេះផងជួនអាចធ្វើឲ្យមនុស្សរាប់រយរាប់ពាន់អ្នកស្លាប់បានមនាលនីអ្នកមិនត្រូវបណ្ដោយឲ្យរឿងបែបនឹងកើតឡើងម្ដងទៀតឡើយ អ្នករក្សាដំរីយល់នៅកំហុសរបស់ខ្លួនក៏ក្រាបថ្វាយបង្គំសុំកមាលទោសព្រះបរមសាស្តាទៀបចុងព្រះបាទទីព្រះពុទ្ធទ្រង់ឈោងព្រះហស្តចាប់ដៃនាងរក្សាដំរីឲ្យក្រោកឈរឡើងវិញបន្ទាប់មកព្រះសមណគោតមក៏ទ្រង់យាងទៅបណ្ឌបាតជាមួយនឹងភិក្ខុទាំងឡាយដោយធម្មតាឡើងវិញមនុស្សទាំងឡាយបានពោលទោសតែដៀលភិក្ខុទេវទត្តថាជាមនុស្សអាក្រក់ជាមនុស្សឥតបុណ្យសោះ គេបាននាំគ្នាច្រៀងជាគាថាយ៉ាងនេះថាគេតែងទូនមានដំរីដោយដំបងខ្លះដោយកងវេខ្លះដោយរំពាត់ខ្លះចំណែកឯព្រះពុទ្ធដែលជាអ្នកស្វែងរកនៅគុណដ៏ធំទ្រង់ឥតមានដំបងទ្រង់ឥតមានគ្រឿងសាស្ត្រាវុធអ្វីទេតែទ្រង់អាចទូនមានហត្ថិនិឬក៏សត្វដំរីដ៏ធំបានភិក្ខុទេវទត្តក៏សាបសូន្យនៅលាភសក្ការៈនៅពេលនោះទៅ លាភសក្ការៈក៏រឹតតែចម្រើនមកខាងព្រះដ៏មានព្រះភាកវិញថ្ងៃមួយជាខាងក្រោយព្រះដ៏មានព្រះភាកនិងភិក្ខុសង្ឃជាង4000អង្គដែលនិមន្តមកពីតំបន់នានាបានចូលទៅកាន់ព្រះបរមរាជវាំងដើម្បីរួបរួមក្នុងពិធីបូជាសពនៃព្រះបាទពំពិសារពិធីបូជាព្រះសពបានប្រព្រឹត្តទៅនៅក្នុងភាពអធិកអធមសំរម្យនិងឱឡារិកជាទីបំផុត ប្រជាពលរដ្ឋគ្រប់ជាន់ថ្នាក់មានការសោកស្ដាយយ៉ាងខ្លាំងចំពោះព្រះមហាក្សត្រគេបាននាំគ្នាប្រជ្រៀតចូលទៅសម្ដែងការគោរពព្រះសពយ៉ាងកក្រឹកកក្រេងពេលដែលព្រះអង្គត្រឡប់មកពីព្រះបរមរាជវាំងវិញព្រះពុទ្ធទ្រង់ស្នាក់នៅក្នុងចំការស្វាយរបស់គ្រូពេទ្យជីវកៈមួយរាត្រីមុននឹងព្រះអង្គយាងឡើងទៅកាន់ភ្នំកិច្ចកោតវិញ នារីត្រៃនោះគ្រូពេទ្យជីវកៈក៏បានបង្គំទូលព្រះដ៏មានព្រះភាកថាបបិទ្ធព្រះអង្គដ៏ចម្រើនព្រះនាងវេទេហីត្រូវពួកគេហាមឃាត់មិនឲ្យចូលទៅគាល់ព្រះបាទពំពិសារប្រមាណជាមួយខែកន្លងមកហើយព្រះរាជាទ្រង់សុគតតែមួយអង្គឯងនៅក្នុងក្រឡាបន្ទុំ
trong một bóng ôi tối mùi đã chỉ tì xa lãnh rồi bóng bà ông nụ. Bà ông bái bà nết chú bố tư rộp nông kê chạc cốt, nâng môn bê đẹp bà ông trông đạch bà chôn xong khá. Rùm lông bì bây thằng anh mô, cụ bẹt chi vật cạc, có bà nôm ạ phây ở rìa chạc cổ mà, đã trời chỉ bật ra rồi bóng bà bát bầm bị xa, nâng bà niêng bật tùm ở vật đấy, chô tư bông cung qua bà đồng miên bà phía. Ả phai yà riêng cụ mà bàn xông bà bật bố chìa bật khổ. Bà riêng cụ mà bằng cung tu bà sát đà thà, bò bật bà ông đò chòm ràng. Tăng bì bà riêng cụ bạch đà trung sư cụt tư, nhóm bà cạo rộn nà, cơ miên mô tà nẹp hiếp chìa môi nâng trọp xâm bát nâng kê tự dụ hò vầy lai. Bà bật trung tốt tu lạc xoa cung, Ả phai yà riêng cụ mà đòi sức đầy cọc kết áo chìa tìm ông phật. Các bạn sẽ đáp bà đồng minh bà phía xâm nay thoa mặt tí sản chí trả lời đồng mốc. Ả phai yà riêng chất thai, rất tâm minh sức lấy chí rạch thala trong phố bà rõ tân ạ trái. Nâng trong bàn xâm rạch ca trả đăng tiết phong. Bà ông, mình trong bàn ở vây, kháy bì trong đặc nôm khá luôn bà ông. Ôi bàn sức lấy sáng ngọp, nâng nông chí vật chí phá khổ nụ lời. Chọc trong phố tí chất sắp bày. Chúng phục tì chất sập buôn, sau phê mẹng côl này cổ xa. Đọc thằng ngày cơ hội mô, bà xa xa đá, trông phụ thật đồng ná, trò lọc từ căn cổng xa vật thầy vinh. Bà án nón, bà xa rầy bớt, bà mô cực liên, nâng phức hộ bay rời ông tiết, có nên muốn tới chư mùi nâng bà ông đài. Bà ông dương chô từ đó tì cổng xa vật thầy cao ná, bà bút dương chú phúc từ căn vật chết tập vân tầm đồng. Phật khổ nâng phật khổ này tên lai nôm khí nha cho rung chăm tổ tuột bà ông. Mẹ ông tia xa trong đăng ông bì bà sọc cập hiếp rồi bọc bà phút. Bì bà rùa kê bàn lưu đâm đăng thà bà ông miên cổ thân ạ. Nâng trong đăng ông bì bà tì ca tên lai đại bàn cạt lãng đại nông nô cô mẹ kẹt thẻ nụ phòng. Phật khổ này khai má có miên vọt tạm miên nơi tì nụ đái. Ê lớn ní phật khổ này khai má miên nơi tì chỉ ô bật thả dị cá đò chòm nắp. Này phật khổ này đang ổ. Này phê đại bàn tù tù đâm năng thà bà xa xa đá dương mọc đo vọt chế tự bốn. Bà bát bạc xe nà tị cao xó dương mọc thoái bằng cung bà ông chế bằng toàn. Bà rì chí trông bằng cung tù xua bà xa xa đá nơi phật tị ca tiền lai đại bàn cát lá cân nông cọng rì chế cử. Chế bị xe rương bà ôn xây rô bọc bà ông bà niêng về tì hay. Bà bút trông bần dô rìp rộp rương ra tiền ổ đã chọp tẹt tô nâng bà ông nâng xong khẻ kè nạ. Nâng khi lạc cam này bà bát bâm bị xa, tăng bị đá ấm rò hốt đỏ chóp, ở rùm tiàng sạc đầy tục rùi dàng khlăng rò bọc bà niêng về tế hay phòng. Bà bát bạc xe nà tị cao xó, bóng cung tu bà bột thà. Bò bật bà ông đò chăm ra ơn, tu bà bóng cung bán bánh chun kè nạ bà tị phú tới căn cọng rê chì cử, rùi hơi đang bay nâng xa xua, bà ám chá á chia tà sạ tụ, đà chì khu môi rò bọc tu bóng cung. Ôi bần dụl ông bì rương chạp khôn khen bà bát bầm bì xa nụ. Bọn tay tùl bà mong cung, rung chạm ọc bêl mùi khai hơi, mần toàn bàn tốt tùl chùm lai bọc bình tế. Tùl bà mong cung bàn bà đam phá nhà thaym tiết thà, bà sạch đạch thầm ấy, dụl thà ca nụ chạm bạch chiếc bòm ruột. Bà ông á dương mọc căn krong xa vật thầy nịp tốt bà ông, đàm bây nâng bần dụl sử thà nà ca nụ ôi bàn chạp bà lọ. Bỏ bật bà ông đo chăm ra ơn, đâm bây bằng hành ở đằng ông bì ca chùm tố rồi bỏ tù bà mong cung. Trong buộc bà tì ca, bà rịp xay nơi mẹ kết thẻ nụ. Miền tài tù mong cung tiêm tìa dọc đàn đầy mùi phía. Đài tù bà mong cung bàn bà cùl ở nơi cô mẹ kết thẻ, tăng bì chàng chả năm còn lòng một hai nụ huynh. Đàn đầy nụ, cứ chia chăm lòng đáy, nơi bê đẹp ôn xây tù bà mong cung. Bà niêng cao xào tê vi, riêp áp bì xay chì mùi nâng bà bát bâm bì xa. Đây mùi phía nụ thật chốp nâng cọng bê riêng xây, cọng đàn ca xây. Thằng ngày chôl vật xa chỉ lược đồng bồn nơi vọt chế tự bồn, bàn bọc đỏ. Bà thoa mặt tê xa nà lược tì mùi, đại bà bút bàn xâm nai tự căn phức khổ. Nâng phức khổ này nơi bê nụ cư rương sốc hẹ mẹng cùl. Chia bà thom, bà bút trông tra xâm nai thà. Mà nêl phức khổ tàng lái, sốc hẹ mẹng cùl, mần mèn chê lạc tập hò nơi ca bòm bòn dịch đầy bà thân lái. Đồng rê tòn hà, nôm ở chất xa bài phá lươn, bọn tài, tam bất, vì chìa bà phục này sẽ đầy tục tờ bình tế.
เรื่องนี้มันเข้าคลีนหนึ่งมนุษย์การคลุงมันเนี่ยได้บังคับคลุนเตอรุนในขนมไพรสงัดแต่ไม่ได้อายไหลสัตว์เราบอกกอดดำใบหูตุกเชียมเราไหลเราลุยนั่งชื่อจับแตงหยกแตงไงอัตรอมปมบ้านกอดก็จีจนดังมวยนั่งบังคับเพลิงเอาใช้คลางลางกอดโชว์บังจมเต็งอังเลือดเงือกเพลิงได้เลือกได้แตงปีตรดางดำใบบำบัดการชื่อจับ เมียนตายทวีตามแบบโจบายระเบียบนิติได้อาจช่วยกอดบานถูกสบายคละปนตายเมียนอภูตหายดออกจามุยคือปีใบชนามกลายมอกจุงเงือคลุงระบอกกอดบานเชียดดัดอรลิงหายกอดกอเวลตลับตัวนั้นในขนมภูมิสลับตามธรรมดาโดยเกอไอเวงทั้งไงมวยกลายมอกกอดบานได้โจตึกขนมไพรหนุเวงเปิลนุกกอดบานเคยมนุษย์คลุงจิตร้านกำปองเตโชอังเลรอนได้รองเงือก เปิลนุกกอดบานเคยมนุษย์คลุงจิตร้านกำปองเตโชอังเลรอนได้รองเงือกเลื้งโดยจะรูปกอดทรอบบานเฟือปีมนันจังกอดเมียนจัดอนัตอโซดอมนุษย์คลุงแต่งอนุนาตามกอดดังอมปีสกปรีบดอลอปตัวระบอกกอดกอดมันเตรกาโชอังเลรองเงือกเพลิงโดยชนเตบ่ายจนนามเนี่ยมกโอเทียนกอดเอาแต่โชอังเพลิงมาลองเตี้ยกอดนั่งประกายดัดอาหารกาปีปลุกกอดโยธาเอาไว้ได้กอดทรอบบานสรุลคลุนนุก ปัจจัยประพบในการชื่อจับระบอมนุษย์เมียนสกปรีบลอปนอประพุตรงตามันต่อถาเวียนสบายเปรียบโดจิรันดาเพลิงอันจังเวียนน้อมเสกได้สบายจำปุ่ยแต่บกกลน้ำเมียนจมือปนอมนุษย์เมียนสกปรีบลอจีเวียงในอันดาเพลิงตอนนาหาบานมันเนียลพระโคแตงหลายประพบในสุพะแมงกลเปิดคือการรวนในดอยสกสรูลนึงเมียนเสรีเพียบ เมียนกาปิสาวกรุบกรอนเลเรืองออกจาแตงหลายในชีวิตสุพะแมงกลคือการโยดังในเอาไว้ได้กำปองแต่การเมียนล้างในขนมปัจจุบันนี้ดอยมันควาคลายอมปีโลภะโตสะหนึ่งโมหะไว้ลายมนุษย์สบายสลายเพียบออกจาแตงหลายได้กำปองแต่การล้างขนมปีหลายหลังนี้โดยจีขยอตรเจาะเบาลมเพยแต่เมฆในเปลอารณเรีย บุพพาปวามีหนึ่งเพียบโยนยมในโกมาละหนึ่งละมนุษย์เมียนสุพะแมงกลอาจปุลสะซาดอนวัตถุแตงอ่อนนุกใต้มันได้ลวงคลุ้นแต่ขนมวัตถุแตงนุกลายกายโยดังทาทว่าแตงอ้อจีวัตถุอันจังหนึ่งอันอัตตามนุษย์เมียนสุพะแมงกลมันได้โรวีโรวลหรือฉลุวงเวงเลือไว้ลายสมใบแต่กาสบายขนมเพลกามาตันหาแบบน่ากอดดอยโดยฉะนั้น มนุษย์เมียนสุพะแมงกลรู้ในขนมเพียบสกสรูลมันปลุยบารมหนึ่งมันภัยคลาดเอาไว้เลยปีพรุโลกโยธาบพานึ่งเตรรุโรยขนมเปลือยฉับฉับนี้โลกเมียนปลุยภัยในเปลือยบพานุโรยเลยมนุษย์เมียนสุพะแมงกลโยนในทอมเจียในกาการดังสลับในท่อแตงอ้อสุพะแมงกลระบอยยืงคือเจียสุพะแมงกลปัดประกัด โลกมันได้ปลุยบารมหนึ่งภัยคลาดอมปีสกได้สลับตัวคลุ้นระบอกโลกลายองประชุมแตงอ้อเจติโกรบมนุษย์คละเจือถาตรายตายปีบ้าในเปลือยปัจจุบันนี้ตายดำใบสนกในเปลือยอนาคตคือปีบ้ามนสนกกล่าวเกิดเฟอร์เปรลิกรรมเลือกายหนึ่งจัดระบอกเกยอย่างคลังก็พรัวแต่เกยยุลธาอนาคตเตอเกนึงบานสนกสกสบาย ปนใจโจลคอมพลีทหาชีวิตเมียนแต่ขนมปัจจุบันนี้เตการเทือเปรลิกรรมแบบนี้น้อมเอาแต่ขาดไปรวนในเตมนุคลาเทียบบานเกิดถาบานเนี่ยจองบานซ้อนติดเพียบสกแผ่แมงกลหนึ่งเสรีเพียบแต่อนาคตเนี่ยเทือแต่ประพฤติกระเกิดยากือเทือบาปโกลนไอเนี่ยขนมปัจจุบันเนี่ยเทือแต่เทือตับกรรมบังอดอาหารหนึ่งดักตอนกรรมดอรูปกายหนึ่งจัดระบาดเนี่ย การเทวยังนี้บรรดาลอยบกกลนุตตุลกาชื่อจับแตงขนมปัจจุบันแตงขนมอนาคตนักเมียนเนี่ยเราใจเตี้ยโยธาปีพรัวใจชีวิตการมอกเวรหาเปกเกมันควาเกิดอัมพีเรื่องอนาคตเตเกตรายใจสบายอ่อยอ้อได้ในขนมเปลือยปัจจุบันนี้มันเนียลพะโคหนึ่งพะโคในแตงหลายการทบุจวบในขนมกาเมเกลัยระเบียบนี้ก็บรรดาลอยเมียนตกแตงขนมปัจจุบันหนึ่งแตงอนาคตได้ โดยฉะนั้นยังตรายแต่กิจใจอ่อยพอดปีกมเนตรหุ่ยแตงปียางคังเหลือนี้แม่เชียวบายได้ประสาคือยังตรายแต่ใจรู้ในขนมเพลย์และน้อมอาเมียนสุพะแมงกลแตงขนมปัจจุบันหนึ่งแตงขนมอนาคต
ផ្លូវនៃការត្រាស់ដឹងមិនតម្រូវឲ្យមានការធ្វើទុកបុកម្នេញដល់ខ្លួនប្រាណឡើយភិក្ខុនិងភិក្ខុណីត្រូវតែបង្កើតសេចក្តីសប្បាយសម្រាប់ខ្លួនឯងផងនិងសម្រាប់អ្នកដែលនៅជុំវិញខ្លួនផងដោយត្រូវឆាន់ចង្ហាន់តែមួយពេលក្នុងមួយថ្ងៃធ្វើសមាធិនិងសមាទានដែលសតិប្បដ្ឋានបួនសមាធិបួននិងកំណត់ដង្ហើមចេញចូលដោយត្រឹមត្រូវភិក្ខុនិងភិក្ខុណីដែលរស់នៅបានសុខស្រួល នឹងមានសេរីភាពអាចជួយអ្នកដទៃបានច្រើនភិក្ខុណីដែលរស់នៅក្នុងជីវិតអ្នកដែលជានៅលីវឬជាអ្នកមិនសែបការមមច្ឆាបានទទួលសន្តិភាពសុភមង្គលនិងសេរីភាពការរស់នៅក្នុងជីវិតបែបនេះអាចនាំសុភមង្គលដល់ខ្លួនទាំងក្នុងបច្ចុប្បន្នទាំងក្នុងអនាគតគ្រាន់តែព្រះដ៏មានព្រះភាកទ្រង់សម្ដែងព្រះធម្មទេសនាចប់ភ្លាម ឧបាសិកាបណ្ណលក្ខិណាក៏ចូលទៅថ្វាយបង្គំព្រះសម្ពុទ្ធទាំងទឹកភ្នែករហាមថាស្វាមីរបស់នាងគឺមហាឧបាសកអនាថបណ្ឌិតកសិដ្ឋីមានជំងឺធ្ងន់ណាស់ហើយប្រហែលជាគ្មានសង្ឃឹមនឹងរស់តទៅមុខទៀតផងលុះព្រឹកស្អែកឡើងព្រះដ៏មានព្រះភាកទ្រង់យាងទៅកាន់គេហដ្ឋានរបស់អនាថបណ្ឌិតកសិដ្ឋីជាមួយនឹងព្រះសារីបុត្រនិងព្រះអានន្ទ សេដ្ឋីមានការរំជួលចិត្តយ៉ាងខ្លាំងកាលដែលបានឃើញភិក្ខុទាំងបីព្រះអង្គយាងចូលមកដល់សេដ្ឋីមានទឹកមុខស្លេកស្លាំងដកដង្ហើមផឹតផៃនិងមិនអាចក្រោកអង្គុយបានទេព្រះពុទ្ធចាប់ក្តាប់ដៃសេដ្ឋីហើយទ្រង់ត្រាស់ថាមនាលសុត្តជីវិតរបស់អ្នកពោពេញទៅដោយអត្ថន័យនិងសុភមង្គលអ្នកបានជួយសម្រាលទុក្ខអ្នកដទៃច្រើនរាប់មិនអស់ គេរាល់គ្នាបានទាំងប្រសិទ្ធិនាមអ្នកថាអនាថបណ្ឌិតដែលមានន័យថាអ្នកដែលចេះគិតគូរដល់អ្នកក្រីក្រនិងអ្នកគ្មានទីពឹងទៀតផងវត្តចិត្តពុនគឺជាស្នាដៃដ៏វិសេសមួយក្នុងចំណោមស្នាដៃជាច្រើនសន្ធឹកទៀតរបស់អ្នកអ្នកបានជួយទ្រទ្រង់និងផ្សព្វផ្សាយព្រះធម៌អស់ពីកម្លាំងកាយនិងចិត្តរួមទាំងទ្រព្យធនដល់សន្ធឹកសន្ធាប់ទៀតផងអ្នកបានរស់នៅតាមគន្លងធម៌ នឹងបង្កើតឲ្យមានសុភមង្គលពិតដល់ខ្លួនអ្នកផ្ទាល់ដល់គ្រួសារញាតិមិត្តនិងដល់អ្នកដទៃសុត្តតចូលអ្នកសម្រាប់ឲ្យស្រួលខ្លួនចុះតថាគតនឹងសុំព្រះសារីបុត្រឲ្យមកជួយមើលនិងជួយផ្ដល់ការណែនាំដល់អ្នកអ្នកមិនចាំបាច់ទៅវត្តទេចូលសម្រាប់យកកម្លាំងនៅផ្ទះចុះអនាថមន្តកសិដ្ឋីលើកដៃផ្គុំសំពះអរប្រគុណព្រះសម្ពុទ្ធ នឹងតាមមើលរហូតដល់ព្រះអង្គយាងចេញផុតដល់មាត់ទ្វារចប់ចម្ពោះទី 74 ចម្ពោះទី 75 មនុស្សមិនដឹងទិស 15 ថ្ងៃក្រោយមកនៅក្នុងវត្តចេតពុនព្រះពុទ្ធទ្រង់សំដែងធម្មទេសនាទៅកាន់បរិស័ទទាំងឡាយ អំពីជីវិតក្រហស្ថព្រះពុទ្ធទ្រង់រំលឹកឡើងវិញអំពីសុភមង្គលកើតមានដល់ខ្លួនទាំងក្នុងបច្ចុប្បន្នទាំងក្នុងអនាគតដែលព្រះអង្គធ្លាប់បានសម្ដែងប្រាប់ភិក្ខុណីស្ដាប់តាំងពីលើកមុននោះរួចមកហើយព្រះអង្គទ្រង់បញ្ជាក់បន្ថែមថាមនាលអ្នកសប្បុរសទាំងឡាយក្រហស់នៅក្នុងលោកទាំងមូល ក៏អាចប្រតិបត្តិតាមគោលការណ៍ដែលនាំឲ្យមានសុភមង្គលពិតប្រាកដដូចជាភិក្ខុឬភិក្ខុណីដែររបៀបដែលលោកអ្នកមើលទៅកាន់អ្នកដទៃញញឹមទៅរកអ្នកដទៃជួយឈឺឆ្អែលអ្នកដទៃក៏អាចបង្កើតឲ្យមានសុភមង្គលដែរសុភមង្គលពិតប្រាកដមិនសំអាងតែទៅលើទ្រព្យសម្បត្តិឬក៏បុណ្យស័ក្តិនោះឡើយ បន្ទាប់មកព្រះពុទ្ធក៏លើកយកការសន្ទនាមួយដែលព្រះអង្គបានជួបជាមួយនឹងមាណពម្នាក់ឈ្មោះសង្គីលតាំងពីច្រើនឆ្នាំកន្លងមកហើយនៅឯក្រុងរាជគ្រឹះថ្ងៃមួយព្រះពុទ្ធទ្រង់ស្បង់នឹងបាទចេញពោយាងចេញអំពីវត្តវេលវ័នទាំងព្រឹកព្រលឹមស្រាងៗចូលទៅកាន់ក្រុងរាជគ្រឹះដើម្បីបណ្ឌបាតនៅមិនឆ្ងាយប៉ុន្មានអំពីជ័យក្រុងព្រះសាស្តាទ្រង់បានទតឃើញមាណពម្នាក់ឈ្មោះសង្គីល មានសម្លៀកបំពាក់នឹងសក់ទៅទឹកជោកំពុងតែក្រាបថ្វាយបង្គំទៅកាន់ទិសទាំង6គឺទិសខាងកើតខាងត្បូងខាងលិចខាងជើងខាងក្រោមនិងខាងលើព្រះពុទ្ធទ្រង់ទតឃើញឧបនិស្ស័យរបស់មាណពថាជាមនុស្សដែលព្រះអង្គអាចប្រោសបាន
ទៅព្រះអង្គយាងចូលទៅជិតរួចហើយក៏ត្រាស់សួរសង្ឃាលាមានុបយ៉ាងដូចនេះថាមនាលមានុបហេតុអ្វីក៏អ្នកផ្គងអញ្ជលីថ្វាយបង្គំទិសទាំងប្រាំមួយយ៉ាងដូចនេះតើអ្នកមានគោលបំណងនឹងចង់បានប្រយោជន៍អ្វីដែរសង្ឃាលាមានុបក្រាបបង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើន កាលពីបៃតារបស់ខ្ញុំប្រកាសរណាចិត្តនឹងធ្វើមរណភាពទៅលោកបានផ្ដែផ្ដាំនឹងខ្ញុំប្រកាសរណាថាហើយបារៀងរាល់ព្រឹកបន្ទាប់ពីខ្ពលមាត់លោកមុខរួចមកបាត្រូវតែថ្វាយបង្គំទៅកាន់ទិសទាំង 6 ជាមុនសិនមុននឹងចេញទៅប្រកបការងារចិញ្ចឹមជីវិតដោយខ្ញុំប្រកាសរណាជាអ្នកចូលចិត្តធ្វើសក្ការៈនិងគោរពរាប់អាននៅពីរបស់បៃតាខ្ញុំប្រកាសរណា ខ្ញុំប្រកាសរណាក៏គោរពថ្វាយបង្គំទិសទាំង 6 តាមបណ្ដាំរបស់អ្នកមានគុណនៃខ្ញុំប្រកាសរណានោះទៅប៉ុន្តែខ្ញុំប្រកាសរណាមិនបានដឹងច្បាស់ពីគោលបំណងនៃការថ្វាយបង្គំទៅកាន់ទិសទាំង 6 នោះទេព្រះដ៏មានព្រះភិយទ្រង់ជ្រាបថាការថ្វាយបង្គំទៅទិសទាំង 6 នោះជាទម្លាប់ពីបរមបុរាណរបស់ពួកព្រាហ្មណ៍ក្នុងជំនឿថាសមខ្លួនរបស់គេ ឲ្យបានប្រកបនៅសេចក្តីសុខពេញមួយថ្ងៃដើម្បីកុំឲ្យមានទុកអំពីទិសទាំង 6មកបៀតបៀនប៉ុន្តែព្រះសាសនាទ្រង់ទូនមានសង្ឃាលាមានុបតាមទស្សនៈរបស់ព្រះអង្គវិញថានៃកហបតីបុត្រក្នុងវិន័យរបស់ព្រះអរិយបុគ្គលគេមិនត្រូវថ្វាយបង្គំទិសទាំង 6យ៉ាងដូច្នេះទេសង្ឃាលាមានុបក៏ក្រាបបង្គំទូលថា បបិទ្ធព្រះអង្គដ៏ចម្រើនតើនៅក្នុងព្រះអរិយវិន័យក៏បីថ្វាយបង្គំទិសទាំង 6ក្នុងគោលបំណងបែបណាដែរសូមទ្រង់ព្រះមេត្តាប្រោសសម្ដែងធម៌នោះដល់ខ្ញុំព្រះអង្គបានដឹងផងចុះព្រះដ៏មានព្រះភិយទ្រង់ត្រាស់សម្ដែងថាមនាលកហបតីបុត្រដើម្បីការពារទុកទាំងឡាយដែលហូរចូលតាមមាត់ទ្វារនៃទិសទាំង 6 រូបអ្នកក្តីរូបបុគ្គលទាំងឡាយក្តីត្រូវតែលះបង់ចោលនៅអំពើបាបជាមុនសិនបាបកម្មទាំងនោះគឺកិលេសកម្ម 4 បាបកម្ម 4 និងអបាយមុខ 6 អរិយសាវកបានលះបង់នៅកិលេសឬអំពើសៅហ្មង 4 ប្រការផងមិនធ្វើនៅបាបកម្មគឺធ្វើអំពើអាក្រក់ព្រោះហេតុ 4 យ៉ាងផងនិងមិនសែបនៅអបាយមុខឬប្រធាននៃសេចក្តីវិនាសនៃភោគៈ 6 យ៉ាងផង អរិយសាវកដែលវាចាកបាបកម្មទាំង 14 យ៉ាងខាងលើនេះឈ្មោះថាជាអ្នកបានបិទបាំងនៅទិសទាំង 6 គឺជាអ្នកប្រតិបត្តិដើម្បីទទួលសុភមង្គលទាំងនៅក្នុងបច្ចុប្បន្នជាតិនិងទាំងនៅក្នុងអនាគតជាតិតើកិលេសកម្ម 4 ប្រការនោះជាអ្វីខ្លះ មនាលមានុបកិលេសកម្ម 4 ប្រការនោះគឺទី 1 ការកាប់សម្លាប់ទី 2 ការលួចប្លន់ទី 3 ការផិតក្បត់ នឹងទី 4 ការភូតកុហកឆបោកអរិយសាវកបានលះបង់នូវកាមកិលេសទាំង 4 នេះហើយបណ្ឌិតទាំងឡាយមិនសរសើរនៅបុគ្គលណាដែលប្រព្រឹត្តនូវកិលេសកម្មទាំង 4 ប្រការនោះឡើយចុះតើបាបកម្មប្រហែលទាំង 4 យ៉ាងនោះជាអ្វីខ្លះបាបកម្ម 4 ប្រការនោះគឺទី 1 ចិត្តស្រឡាញ់ចង់បានខ្លាំងឬលោភៈទី 2 ចិត្តស្អប់ឬក្រោធខឹងឬទោសៈ ទី 3 ចិត្តល្ងង់នឹងឈួតវង្វេងឬមោហៈទី 4 ចិត្តខ្លាចញញើតបុគ្គលដែលប្រព្រឹត្តកន្លងធម៌ព្រោះតែសេចក្តីស្រឡាញ់ព្រោះតែសេចក្តីស្អប់ព្រោះតែសេចក្តីវង្វេងនិងព្រោះតែសេចក្តីខ្លាចយុះរបស់បុរសនោះរមែងសាបសូន្យទៅដូចជាប្រច័ណ្ឌខាងរនោចបុគ្គលណាមិនប្រព្រឹត្តកន្លងធម៌ព្រោះតែសេចក្តីស្រឡាញ់ព្រោះតែសេចក្តីស្អប់ព្រោះតែសេចក្តីវង្វេងនិងព្រោះតែសេចក្តីខ្លាចញញើត យុះរបស់បុគ្គលនោះរមែងពេញបរិបូរដូចជាប្រច័ណ្ឌខាងខ្នើតតើអបាយមុខ 6 យ៉ាងដែលជាហេតុនាំឲ្យវិនាសនៅទ្រព្យសម្បត្តិនោះជាអ្វីខ្លះអបាយមុខទាំង 6 យ៉ាងនោះគឺទី 1 ការសេពនៅគ្រឿងស្រវឹងឬគ្រឿងញៀនទី 2 ការដើរលេងយប់ជ្រៅទី 3 ការវក់មើលកុនល្ខោនឬមហោស្រពទី 4 ការលេងល្បែងភ្នាល់ឬស៊ីសងទី 5 ការសេពគប់នៅបាបមិត្តទី 6 ការធ្វេសប្រហែសក្នុងកិច្ចការរបស់ខ្លួនឬការខ្ជិលច្រអូសចំពោះទោសនៃការផឹកស្រាមាន 6 យ៉ាងទៀតគឺនាំឲ្យវិនាសទ្រព្យសម្បត្តិផ្ទាល់ខ្លួនបង្កឲ្យមានចំនួន
ទី 3 នាំឲ្យកើតរោគទី 4 នាំឲ្យខូចកេរ្តិ៍ឈ្មោះទី 5 នាំបង្ហាញគេខ្មាស់ទី 6 នាំឲ្យខ្សោយឬអបញ្ញាចំពោះទោសនៅក្នុងការដើរលេងយប់ជ្រៅមាន 6 យ៉ាងទៀតគឺទី 1 មិនចេះរក្សាខ្លួនឯងទី 2 មិនចេះរក្សាប្រពន្ធកូនទី 3 មិនចេះរក្សាទ្រព្យសម្បត្តិទី 4 មិនចេះរង្គាសខ្លួនឯងទី 5 ជាន់ដានចោលទី 6 មានទុកទោសដ៏ច្រើន ចំពោះទោសនៃការដើរមើលមហោស្រពមាន 6 យ៉ាងទៀតគឺទី 1 ការមើលរបាំទី 2 ការមើលចម្រៀងទី 3 ការមើលប្រគំតន្ត្រីទី 4 ការមើលគេប្រជុំគ្នានិយាយពីរឿងព្រេងនិទានឥតប្រយោជន៍ទី 5 ការមើលគេលេងប្របកាយទះដៃទី 6 ការមើលគេវារនាតចំពោះទោសនៅក្នុងការលេងល្បែងភ្នាល់មាន 6 យ៉ាងទៀតគឺទី 1 បើគេឈ្នះ ក៏តែងតែមាន 2 ទី 2 បើចាញ់គេក៏តែងតែស្ដាយទ្រព្យទី 3 ចាញ់គេក៏ទន់ហន់នឹងភ្នែកទី 4 បើទៅសាលាវិនិច្ឆ័យក៏គេមិនជឿពាក្យទី 5 មិត្តភក្តិក៏ឈប់រាប់អានទី 6 គេមិនឲ្យកូនព្រោះខ្លាចចិញ្ចឹមកូនស្រីគេមិនរស់ចំពោះទោសនៅក្នុងការសែបគប់អមិត្តមាន 6 យ៉ាងទៀតគឺទី 1 មិត្តដែលជាអ្នកលេងល្បែងភ្នាល់ ទី 2 មិត្តដែលជាអ្នកលេងស្រីទី 3 មិត្តដែលជាអ្នកផឹកសុរាឬក៏ប្រើនៅគ្រឿងញៀនទី 4 មិត្តដែលជាអ្នកបោកប្រាស់គេដោយរបស់ក្លែងក្លាយទី 5 មិត្តដែលជាអ្នកកេងប្រវ័ញ្ចគេចាញ់មុខទី 6 មិត្តដែលជាចោរលួចឆក់ទ្រព្យគេចំពោះទោសនៅក្នុងការខ្ជិលធ្វើការមាន 6 យ៉ាងទៀតគឺទី 1 ខ្ជិលធ្វើការដោយសំអាងថាត្រជាក់ពេកទី 2 ខ្ជិលធ្វើការដោយសំអាងថាក្តៅពេកទី 3 ខ្ជិលធ្វើការដោយសំអាងថាព្រឹកណាស់ទី 4 ខ្ជិលធ្វើការដោយសំអាងថាល្ងាចណាស់ទី 5 ខ្ជិលធ្វើការដោយសំអាងថាឃ្លានណាស់ទី 6 ខ្ជិលធ្វើការដោយសំអាងថាស្រេកណាស់មនាលកហបតិបុត្របុគ្គលខ្លះស្គាល់មិត្តតែក្នុងរោងសុរាឬបារតែក្នុងចំពោះមុខតែពេលណាមានប្រយោជន៍ដល់ខ្លួន បុគ្គលណាដែលលេងស្រីស្រាល្បែងមួយមើលរបាំនិងចម្រៀងមួយដែលដេកថ្ងៃមួយឲ្យគេបំរើខ្លួនក្នុងការមិនគួរមួយសែបគប់តែនឹងមិត្តភ័ក្រអាក្រក់មួយមានសេចក្តីកំណាញ់ស្វិតមួយគឺសិតតែជាបុគ្គលបំផ្លាញខ្លួនឯងឲ្យដល់នៅក្តីវិនាសជាបុគ្គលខាតលក្ខជាបុគ្គលមិនអាចនឹងគ្រប់គ្រងផ្ទះសម្បែងបានជាបុគ្គលមិនចម្រើននិងជាបុគ្គលដែលយើងមិនត្រូវសែបគប់ មនាលកហបតិបុត្រអ្នកត្រូវតែចេះមើលថាតើមនុស្សបែបណាដែលគួរសែបគប់និងមនុស្សបែបណាដែលមិនគួរសែបគប់មនុស្សដែលមិនគួរសែបគប់ធ្វើជាមិត្តគ្រាន់តែជាមិត្តប្លោមមាន 4 ចម្ពោះគឺទី 1 មិត្តដែលគិតតែពីប្រយោជន៍ផ្ទាល់ខ្លួនឬលោភលន់ទី 2 មិត្តដែលល្អតែសម្ដីឬបោកប្រាស់ទី 3 មិត្តនិយាយចាក់បណ្ដោយគ្រាន់តែឲ្យគាប់ចិត្តឬបញ្ចើចបញ្ចើ ទី 4 មិត្តដែលជាមនុស្សនៅក្នុងផ្លូវវិនិច្ឆ័យឬបង្ហាញបង្ហោចចំពោះមិត្តដែលគិតតែពីប្រយោជន៍ផ្ទាល់ខ្លួនត្រូវសម្គាល់ដោយស្ថានភាព 4 គឺទី 1 មិត្តគិតតែអំពីរឿងផ្ទាល់ខ្លួនទី 2 មិត្តប្រាថ្នាយកពីគេច្រើនឲ្យគេវិញតិចទី 3 មិត្តដែលទាល់តែមានភ័យទើបយកចិត្តគេទី 4 មិត្តសែបគប់នឹងមិត្តព្រោះហេតុតែបានប្រយោជន៍ ចំពោះមិត្តដែលល្អតែសម្ដីត្រូវសម្គាល់ដោយស្ថានភាព 4 យ៉ាងគឺទី 1 មិត្តដែលទទួលរាក់ទាក់ដោយរបស់មានកន្លងរួចមកហើយទី 2 មិត្តដែលទទួលរាក់ទាក់ដោយរបស់មិនទាន់មកដល់ទី 3 មិត្តដែលជួយសង្គ្រោះដោយអំពើឥតប្រយោជន៍ទី 4 មិត្តដែលពឹងពាក់ការវៃមិនបានយកលេសថាខូចនេះបាត់នោះឬរវល់អញ្ចេះអញ្ចោះជាដើម ចំពោះមិត្តដែលនិយាយចាក់បណ្ដោយឲ្យតែគាត់ចិត្តត្រូវសម្គាល់ដោយស្ថានភាព 4 យ៉ាងគឺទី 1 បើមិត្តប្រព្រឹត្តអំពើអាក្រក់ក៏យល់ព្រមតាមទី 2 បើមិត្តប្រព្រឹត្តអំពើល្អក៏យល់ព្រមតាមទី 3 បណ្ណនីយគុណរបស់មិត្តតែក្នុងទីចំពោះមុខទី 4 ពលទោសរបស់មិត្តតែនៅក្នុងទីអាកំបាំងមុខចំពោះមិត្តដែលជាមនុស្សនៅក្នុងផ្លូវវិនិច្ឆ័យត្រូវសម្គាល់ដោយស្ថានភាព 4 យ៉ាង គឺទី 1 មិត្តដែលជាមនុស្សប្រមឹកទី 2 មិត្តដែលជាមនុស្សត្រាច់តាមគ្រប់ច្រកលហកនៅពេលយប់ជ្រៅ
Tì bấy mất đa chìa mà nụ vụ đa mơ mà hào sróp. Tì buôn mất đa chìa mà nụ lên là bánh xì xòn. Bọn đất đăng thà bốc cơ chìa mất tàng buôn bộ nên mình phá xá tế. Nẹ có bấy chìa viên ở chân ai ông bì ạ mất rư ba bạ mất chăm bụng ní. Bấy đô chìa nẹ thua đông ná chìa viên phá đôi miền phấy. Đôi cháu sẽ chăm phá lòn xâm lập được cho nó đài. Mình yêu cả hạ bạ đầy bớt. Manu buôn pu đa nẹ trai kết tha chìa mất cua sạp cốc. Miền sân đan là chất lỗ, miền buôn chấm phu. Cứ tì mùi mất đa chìa nẹ miền ô bạc kà ra cùn, chùa dọc à xa kênh niên ảnh kênh. Tì pi mất đa chìa nẹ miền chất rùm sọc rùm tục, rùm lệch sọc tục rô viên kênh. Tì bấy mất đa chìa nẹ pra pra dọc lỗ, nâng chùi pra lo đồng bồn miền. Nâng tì buôn mất đa chìa nẹ miền sức đầy chư chà, miền chất chìa con là dàn mất. ចម្ពោះមិត្តដែលជាអ្នកមានឧបការៈគុណត្រូវសម្គាល់ដោយស្ថានភាពបួនយ៉ាងគឺទី1រក្សាមិត្តដែលធ្វើប្រហែសទី2រក្សាទ្រព្យសម្បត្តិរបស់មិត្តដែលធ្វើប្រហែសទី3ជាទីពឹងពំនាក់នៃមិត្តដែលមានសេចក្តីផិតផ័យទី4ជួយផ្តល់ភោគសម្បត្តិដល់មិត្តនៅក្នុងគ្រាអាសន្នអន់ក្រចម្ពោះមិត្តដែលជាអ្នកមានចិត្តរួមសុខរួមទុក្ខ ត្រូវតែសម្គាល់ដោយស្ថានភាពបួនយ៉ាងគឺទី1ប្រាប់នៅអាកំបាំងរបស់ខ្លួនដល់មិត្តទី2ជួយបិទបាំងនៅអាកំបាំងរបស់មិត្តទី3មិនបោះបង់គ្នាក្នុងគ្រាមិត្តមានវិបត្តិទី4សູ້ប្រដៅជីវិតដើម្បីជាប្រយោជន៍ដល់មិត្តចំពោះមិត្តដែលជាអ្នកប្រាប់ប្រយោជន៍ល្អត្រូវសម្គាល់ដោយស្ថានភាពបួនយ៉ាងគឺទី1ហាមិត្តឲ្យវាចាក់នៅអំពើអាក្រក់ ទី2ដឹកនាំមិត្តឲ្យប្រព្រឹត្តតែអំពើល្អទី3ប្រាប់មិត្តឲ្យដឹងតែពាក្យល្អដែលមិនធ្លាប់បានឮទី4ប្រាប់ផ្លូវទៅកាន់ឋានសួគ៌ចំពោះមិត្តដែលជាអ្នកមានសេចក្តីឈឺឆ្អាលត្រូវសម្គាល់ដោយស្ថានភាពបួនយ៉ាងគឺទី1ជួយពិបាកចិត្តពីព្រោះមិត្តមានសេចក្តីវិនាសទី2ជួយត្រេកអរពីព្រោះមិត្តមានសេចក្តីសុខចម្រើនទី3ជួយកាន់ជើងឬជំទាស់ នៅអ្នកណាដែលពោលទោសអាក្រក់ដល់មិត្តទី4ពោលសរសើរដល់មនុស្សណាដែលពណ៌នាដល់គុណរបស់មិត្តបណ្ឌិតលោកស្គាល់ជាក់នៅបុគ្គលជាកល្យាណមិត្តទាំង4ចម្ពោះនេះថាជាមិត្តពិតប្រាកដជាមិត្តតែងដើរតាមផ្លូវសច្ចរិតអ្នកក៏បីចូលទៅអង្គុយជិតស្និទ្ធស្នាលបីដូចជាមេដានឹងបុត្រដែលកើតចេញពីទ្រូងមិត្តរបៀបនេះកម្រនឹងរកបានណាស់ចូលអ្នកខំធ្វើខ្លួន ឲ្យក្លាយជាមិត្តដ៏ល្អរបស់អ្នកដទៃដីមានជីជាតិក៏ដោយសារកម្ដៅព្រះអាទិត្យមិត្តល្អក៏មានពន្លឺចែងចាំងនៅក្នុងសង្គមដោយសារអំពើល្អរបស់បុគ្គលជាមិត្តដែរមនីលកហបដីបុត្រតើអរិយសាវកបិទបាំងទិសទាំង6នោះដោយមិនដាច់ខ្លះអ្នកក៏បីតែដឹងនៅសង្កហៈធម៌នៃទិសទាំង6នោះគឺទី1ទិសខាងកើត ជាសង្កេហៈធររវាងមេត្តាបៃតានិងបុត្រធីតាទី2ទិសខាងត្បូងជាសង្កេហៈធររវាងគ្រូនិងសិស្សទី3ទិសខាងលិចជាសង្កេហៈធររវាងស្វាមីនិងភរិយាទី4ទិសខាងជើងជាសង្កេហៈធររវាងបុគ្គលនិងមិត្តទី5ទិសខាងក្រោមជាសង្កេហៈធររវាងម្ចាស់និងខ្ញុំកំដរឬកម្មករទី6ទិសខាងលើជាសង្កេហៈធរ រវាងបុគ្គលខ្លួនយើងនិងអ្នកមានគតិបណ្ឌិតអ្នកបួសនៅក្នុងព្រះពុទ្ធសាសនាចំពោះសង្ឃហៈធម៌5យ៉ាងដែលបុត្រធីតាត្រូវបំពេញចំពោះមេត្តាបិតាគឺទី1បុត្រធីតាត្រូវប្រណិប័តមេត្តាបិតាឲ្យបានល្អទី2បុត្រធីតាត្រូវបំពេញបំណងដែលមេត្តាបិតាចង់បានទី3បុត្រធីតាត្រូវចិញ្ចឹមបីបាច់ថែរក្សាមេត្តាបិតា ទី4បុត្រធីតាត្រូវរក្សាកេរ្តិ៍ឈ្មោះវងត្រកូលទី5បុត្រធីតាត្រូវតែធ្វើបុណ្យឧទ្ទិសតក្កិណាទានដល់មេត្តាបិតានៅពេលដែលលោកទទួលមរណភាពបាត់ទៅចំពោះសង្ឃហៈធម៌ទាំង5យ៉ាងដែលមេត្តាបិតាត្រូវអនុគ្រោះចំពោះបុត្រធីតាគឺទី1ហាមឃាត់កូនវាចាអំពើអាក្រក់ទី2ធ្វើខ្លួនជាគំរូដ៏ល្អដល់កូន ទី3ឲ្យកូនរៀនសូត្រមានចំណេះវិជ្ជាល្អត្រឹមត្រូវទី4រៀបអាពាហ៍ពិពាហ៍ឲ្យកូន
ី5ចែកទ្រព្យសម្បត្តិឲ្យកូនតាមកាលដ៏គួរបើមាតាបិតានិងបុត្រធីតាបានប្រតិបត្តិតាមសង្គហធម៌ទាំង5ប្រការដូចខាងលើនេះបានល្អត្រឹមត្រូវហើយគ្រួសារទាំងមូលនឹងរស់នៅក្នុងសុភមង្គលជានិច្ចនិរន្តរ៍សង្គហធម៌5យ៉ាងដែលសិស្សត្រូវតែបំពេញចំពោះគ្រូគឺទី1សិស្សត្រូវក្រោកទទួលពេលគ្រូដើរចូលមកទី2សិស្សត្រូវគោរពបម្រើគ្រូទី3សិស្សត្រូវស្ដាប់បង្គាប់នៅបទបញ្ជាឬអាវ៉ាតរបស់គ្រូទី4សិស្សត្រូវដឹងគុណគ្រូទី5សិស្សត្រូវធ្វើតាមការទូន្មានរបស់គ្រូចំពោះសង្គហធម៌5យ៉ាងដែលគ្រូត្រូវអនុគ្រោះចំពោះសិស្សនោះគឺទី1គ្រូត្រូវធ្វើខ្លួនជាគំរូដឹកនាំដ៏ល្អដល់សិស្សទី2គ្រូត្រូវផ្ដល់ចំណេះវិជ្ជាត្រឹមត្រូវដល់សិស្សដោយមិនរើសមុខទី3គ្រូត្រូវមានមធ្យោបាយល្អពន្យល់ណែនាំសិស្សឲ្យឆាប់យល់ទី4គ្រូត្រូវលើកតម្កើងកិត្តិយសសិស្សតាមលំដាប់ចំណេះវិជ្ជាទី5គ្រូត្រូវតែការពារសិស្សពេលមានរឿងហេតុកើតឡើងពីគ្រប់ទិសបើគ្រូនិងសិស្សបានប្រតិបត្តិតាមសង្គហធម៌ទាំង5ប្រការខាងលើនេះល្អត្រឹមត្រូវហើយនោះមិត្តភាពរវាងគ្រូនិងសិស្សនឹងមានដំណើរសុខស្រួលជានិច្ចចំពោះសង្គហធម៌5យ៉ាងដែលស្វាមីត្រូវបំពេញចំពោះភរិយានោះគឺទី1ប្តីត្រូវគោរពប្រពន្ធដោយស្វាមីភក្តិទី2ប្តីត្រូវប្រគល់កិច្ចការផ្ទះឲ្យប្រពន្ធចាត់ចែងទី3ប្តីមិនត្រូវមើលងាយប្រពន្ធត្រូវតែរាប់ញាតខាងប្រពន្ធដូចជាញាតខាងខ្លួនទី4ប្តីត្រូវបំពេញបំណងប្រពន្ធនៅគ្រឿងតាក់តែងកាយដោយមាសពេជ្រទី5ប្តីមិនត្រូវក្បត់ចិត្តប្រពន្ធត្រូវផ្ដល់កិត្តិយសប្រពន្ធពេលមានពិធីការចំពោះសង្គហធម៌5យ៉ាងដែលភរិយាត្រូវបំពេញចំពោះស្វាមីគឺទី1ប្រពន្ធត្រូវគោរពប្តីក្នុងនីតិខ្លួនជាមេផ្ទះដ៏ល្អទី2ប្រពន្ធត្រូវរាប់អានសាច់ញាតិខាងប្តីឲ្យស្មើដូចជាញាតិខាងខ្លួនទី3ប្រពន្ធត្រូវចេះសន្សំសំចៃទ្រព្យដែលប្តីរកបានទី4ប្រពន្ធត្រូវឧស្សាហ៍ក្នុងការគ្រប់គ្រងគេហដ្ឋានមិនខ្ជិលច្រអូសទី5ប្រពន្ធត្រូវមានចិត្តស្មោះត្រង់ចំពោះប្តីជានិច្ចដោយមិនផិតក្បត់បើស្វាមីនិងភរិយាបានប្រតិបត្តិតាមសង្គហធម៌5ប្រការខាងលើនេះល្អត្រឹមត្រូវហើយនោះគ្រួសាររបស់គេនឹងបានស្គាល់នូវសុភមង្គលជានិច្ចចំពោះសង្គហធម៌5យ៉ាងដែលបុគ្គលត្រូវបំពេញចំពោះមិត្តភក្តិនោះគឺទី1បុគ្គលត្រូវយល់ចិត្តមិត្តឬនិយាយតែពាក្យដែលគាប់ចិត្តមិត្តទី2បុគ្គលត្រូវផ្ដល់សម្ភារៈផ្សេងផ្សេងដល់មិត្តពេលណាដែលមានការខ្វះខាតទី3បុគ្គលត្រូវតែរកប្រយោជន៍ជូនមិត្តទី4បុគ្គលត្រូវការពារកិត្តិយសមិត្តនិងចាត់ទុកមិត្តនៅក្នុងភាពស្មើគ្នាទី5បុគ្គលត្រូវតែស្មោះត្រង់ចំពោះមិត្តមិនកុហកបញ្ឆោតមិត្តចំពោះសង្គហធម៌5យ៉ាងដែលមិត្តត្រូវតែបំពេញចំពោះបុគ្គលគឺទី1មិត្តត្រូវជួយទូន្មានបុគ្គលជាមិត្តឲ្យចេញផុតពីផ្លូវអាក្រក់ទី2មិត្តត្រូវតែជួយថែទាំទ្រព្យរបស់បុគ្គលជាមិត្តដែលធ្វេសប្រហែសទី3មិត្តត្រូវជួយសង្គ្រោះដល់បុគ្គលជាមិត្តក្នុងគ្រាភ័យអាសន្នទី4មិត្តត្រូវរាប់អានរហូតដល់ផៅពងរបស់បុគ្គលដែលជាមិត្តទី5មិត្តត្រូវតែមានចិត្តស្មោះត្រង់នឹងបុគ្គលដែលជាមិត្តបើបុគ្គលនិងមិត្តបានប្រតិបត្តិនៅសង្គហធម៌ទាំង5យ៉ាងដោយពោលខាងលើនេះល្អត្រឹមត្រូវហើយនោះមិត្តភាពរវាងអ្នកទាំងពីរនឹងបានឋិតថេរជាលំដាប់ចំពោះសង្គហធម៌5យ៉ាងដែលម្ចាស់ត្រូវអនុគ្រោះចំពោះខ្ញុំបម្រើឬកម្មករនោះគឺទី1ម្ចាស់ត្រូវប្រគល់កិច្ចការដល់ខ្ញុំបម្រើតាមកម្លាំងកាយនិងសមត្ថភាពទី2ម្ចាស់ត្រូវជូនប្រាក់ឈ្នួលដល់ខ្ញុំបម្រើឬកម្មករឲ្យបានសមរម្យទី3ម្ចាស់ត្រូវព្យាបាលដល់ខ្ញុំបម្រើឬកម្មករក្នុងពេលឈឺថ្កាត់ទី4ម្ចាស់ត្រូវចែករំលែកវត្ថុគាប់ចិត្តមានរង្វាន់បន្ថែមដល់ខ្ញុំបម្រើឬកម្មករទី5ម្ចាស់ត្រូវតែអនុញ្ញាតឲ្យខ្ញុំបម្រើឬកម្មករមានពេលឈប់សម្រាកចំពោះសង្គហធម៌5យ៉ាងដែលខ្ញុំបម្រើត្រូវបំពេញចំពោះម្ចាស់ឬចៅហ្វាយគឺទី1ខ្ញុំបម្រើឬកម្មករត្រូវក្រោកធ្វើការឬទៅដល់កន្លែងធ្វើការឲ្យបានមុនម្ចាស់
ឬមុនពេលចូលធ្វើការទី2ខ្ញុំបម្រើឬកម្មករត្រូវតែចូលដេកឬឈប់សម្រាកក្រោយម្ចាស់ឬត្រូវចាញ់ក្រោយម៉ោងធ្វើការទី3ខ្ញុំបម្រើឬកម្មករត្រូវតែស្មោះត្រង់នឹងម្ចាស់ជានិច្ចកាន់យកតែរបស់ណាដែលម្ចាស់បានអនុញ្ញាតឲ្យហើយទី4ខ្ញុំបម្រើឬកម្មករត្រូវខំប្រឹងធ្វើកិច្ចការណាដែលម្ចាស់បានប្រគល់ឲ្យទី5ខ្ញុំបម្រើឬកម្មករត្រូវថ្លែងសរសើរដល់កិត្តិគុណរបស់ម្ចាស់ជានិច្ចបើម្ចាស់នឹងខ្ញុំបម្រើកម្មករបានប្រតិបត្តិនៅសង្គហធម៌ទាំង5យ៉ាងខាងលើនេះបានល្អត្រឹមត្រូវហើយនោះមិត្តភាពរវាងម្ចាស់នឹងខ្ញុំបម្រើឬកម្មករនឹងបានសេចក្តីសុខរហូតគ្មានអ្វីនាំឲ្យទាស់តែងខ្វែងគំនិតគ្នាបានឡើយចំពោះសង្គហធម៌5យ៉ាងដែលយើងជាពុទ្ធសាសនិកត្រូវបំពេញចំពោះសមណសង្ឃជាគ្រូទូលមានធម៌នោះគឺទី1កាយកម្មប្រកបដោយសេចក្តីមេត្តាជំរុញសមាជិកគ្រួសាររបស់ខ្លួនឲ្យប្រតិបត្តិតាមការទូលមានរបស់ព្រះពុទ្ធទី2វិជ័យកម្មប្រកបដោយសេចក្តីមេត្តាការខំប្រឹងសូត្ររៀននៅព្រះធម៌របស់ព្រះពុទ្ធទី3មនោកម្មប្រកបដោយមេត្តាចេះគួរសមចំពោះសមណសង្ឃទី4ជាអ្នកមិនបិទទ្វារផ្ទះគឺជាអ្នកបើកទ្វារទទួលស្វាគមន៍គ្រូរាល់ថ្ងៃទី5ជាអ្នកមានកិរិយាប្រកបដោយអមិសទានដឹងគុណគ្រូជានិច្ចសង្គហធម៌6យ៉ាងដែលសមណៈត្រូវអនុគ្រោះចំពោះពុទ្ធសាសនិកជនគឺទី1សមណៈត្រូវតែគិតថាខ្លួនជាគ្រូអាចារ្យទី2សមណៈត្រូវតែយល់ព្រះធម៌ឲ្យបានច្បាស់លាស់ត្រឹមត្រូវទី3សមណៈត្រូវតែជៀសវាងការបកស្រាយខុសទី4សមណៈត្រូវតែហាមឃាត់កុលបុត្រឲ្យវាចាអំពើអាក្រក់ទី5សមណៈត្រូវតែពន្យល់បំភ្លឺអំពើល្អដល់កុលបុត្រទី6សមណៈត្រូវតែប្រាប់ផ្លូវសួរដល់កុលបុត្របើកុលបុត្រនិងក្រុមគ្រួសារដែលជាពុទ្ធសាសនិកប្រតិបត្តិតាមការទូន្មានរបស់គ្រូអាចារ្យព្រះពុទ្ធបានល្អត្រឹមត្រូវហើយកុលបុត្រនិងក្រុមគ្រួសារនោះពិតជាបានទទួលនៅសុភមង្គលជានិច្ចនិរន្តរ៍មនាលកហបតីបុត្រជនដែលថ្វាយបង្គំទៅកាន់ទិសទាំង6មិនមែនដើម្បីចង់ឲ្យរួចខ្លួនផុតពីទុក្ខទាំងឡាយដែលមកអំពីខាងក្រៅនៃទិសទាំង6នោះទេប៉ុន្តែការធ្វើដូច្នេះគឺដើម្បីការពារខ្លួននឹងអំពើបាបទាំងឡាយដែលបំរុងនឹងកើតមានឡើងនៅក្នុងចិត្តរបស់គេផ្ទាល់ទៅវិញទេកាលដែលបានស្ដាប់ព្រះដ៏មានព្រះភ័ក្ត្រទ្រង់ត្រាស់ជាយ៉ាងដូច្នោះហើយសង្ឃិលមាណពក៏បានក្រាបថ្វាយបង្គំទូលព្រះសាសនាថាបបិទ្ធព្រះអង្គដ៏ចម្រើនពីរោះណាស់ពីរោះណាស់ធម៌ដែលព្រះអង្គសម្ដែងហើយដោយអនេកបរិយាយយ៉ាងនេះភ្លឺច្បាស់ណាស់ខ្ញុំព្រះអង្គសូមដល់នៅព្រះដ៏មានព្រះភ័ក្រផងព្រះធម៌ផងនិងព្រះភិក្ខុសង្ឃផងថាជាសរណៈចាប់តាំងពីថ្ងៃនេះតទៅសូមព្រះដ៏មានព្រះភ័ក្រជ្រាបនៅខ្ញុំព្រះអង្គថាជាឧបាសកដល់នៅសរណៈស្មើនឹងជីវិតចាប់តាំងពីថ្ងៃនេះតរៀងទៅព្រះពុទ្ធទ្រង់ឈប់បងអង្គមួយសន្ទុះទើបព្រះអង្គចាប់បញ្យលប្រាប់បន្តទៅទៀតថាលោកអ្នកសប្បុរសទាំងឡាយសុភមង្គលពិតប្រាកដអាចទទួលបានតែនៅក្នុងជាតិនេះប៉ុណ្ណោះជាពិសេសនៅពេលដែលលោកអ្នកប្រតិបត្តិនៅធម៌10ប្រការដូចតទៅនេះទី1តកតនឹងមនុស្សមានគុណធម៌និងជៀសវាងផ្លូវនាំទៅឲ្យថោកទាបទី2រស់នៅក្នុងបរិយាកាសនាំទៅរកការអប់រំខាងផ្លូវចិត្តនឹងបង្កើតចរិតលក្ខណៈល្អទី3យកពេលសិក្សាព្រះធម៌ឲ្យបានច្រើននិងជំរុញវិជ្ជាជីវៈផ្ទាល់ខ្លួនឲ្យបានខ្ពស់ទី4ទុកពេលសម្រាប់ថែរក្សាមាតាបិតាប្តីប្រពន្ធនិងកូនចៅឲ្យបានសមប្រពៃទី5រំលែកពេលវេលាទ្រព្យធននិងការសប្បាយជាមួយនឹងអ្នកដទៃឲ្យបានសមរម្យទី6យកឱកាសបណ្ដុះអប់រំគុណធម៌ជៀសវាងការសេពសុរានិងលេងល្បែងស៊ីសងទី7អប់រំជីវិតរស់នៅដោយចេះបន្ទាបខ្លួនចេះដឹងគុណចេះធ្វើឫកពីតាមធម្មតាទី8រកឱកាសរស់នៅចិត្តព្រះសង្ឃបណ្ឌិតឬគ្រូអាចារ្យដើម្បីរៀនសូត្រព្រះធម៌ទី9រស់នៅក្នុងជីវិតសំអាងលើព្រះអរិយសច្ចធម៌ទាំង4
ទី 10 ភាវនាចិត្តដើម្បីបន្ធូរនូវសេចក្តីទុក្ខព្រួយនិងភាពតានតឹងនៅក្នុងខ្លួន ព្រះពុទ្ធទ្រង់ពោលសរសើរដល់ឧបាសកនិងឧបាសិកាដែលយកព្រះធម៌សម្រាប់អប់រំជីវិតរស់នៅរាល់ថ្ងៃទាំងក្នុងរង្វង់គ្រួសារនិងទាំងក្នុងរង្វង់សង្គម ជាពិសេសព្រះអង្គបានសម្ដែងសេចក្តីសរសើរដល់អនាថបណ្ឌិតកសិទ្ធី ព្រះដ៏មានព្រះភាកទ្រង់ត្រាស់ថាមនាលោកអ្នកសប្បុរសទាំងឡាយ សេដ្ឋីសុត្តជាបុគ្គលគំរូដែលបានបូជាអស់ពីកម្លាំងកាយនិងចិត្តដើម្បីធ្វើឲ្យជីវិតមានន័យខ្លឹមសារមានហេតុប្រយោជន៍និងមានសុភមង្គល ទឹកចិត្តរបស់លោកសេដ្ឋីអនាថបណ្ឌិតមានជម្រៅក្រៃពេកណាស់ ក្នុងជាតិនេះលោកត្រូវបានដឹកនាំដោយព្រះធម៌ មនុស្សខ្លះដែលមានទ្រព្យធនច្រើនជាងលោក ក៏មិនងាយនឹងយកមកប្រៀបធៀបជាមួយនឹងសុភមង្គលដែលលោកបានធ្វើនឹងអ្នកដទៃដែរកាលបានស្ដាប់ឮព្រះសាស្តាសរសើរអំពីគុណសម្បត្តិរបស់ស្វាមីដូច្នោះនាងបណ្ណលក្ខិណាក៏ឈួលស្រក់ទឹកភ្នែកច្រោកឡើងនាងស្ទុះក្រោកឈរហើយបង្អោនកាយលើកដៃផ្គុំសំពះព្រះពុទ្ធដោយគោរពនាងឆ្លៀតឱកាសបង្គំទូលព្រះសាស្តាថាបបិទ្ធព្រះអង្គដ៏ចម្រើន ជីវិតអ្នកមានរវល់ខ្លាំងណាស់ជាពិសេសអ្នកដែលមានកម្មសិទ្ធិទ្រព្យសម្បត្តិច្រើន ខ្ញុំព្រះអង្គគិតថាអ្នកដែលមានវិជ្ជាជីវៈតូចតាចល្មមវិញទេ ដែលអាចមានពេលវេលាគ្រប់គ្រាន់ សម្រាប់រៀនសូត្រព្រះធម៌វិន័យ ពេលដែលខ្ញុំព្រះអង្គឃើញព្រះភិក្ខុទាំងឡាយ គ្មានផ្ទះសម្បែង គ្មានគ្រួសារ មានត្រឹមតែបាត្រមួយនោះ ធ្វើឲ្យខ្ញុំព្រះអង្គមានបំណងចង់រស់នៅក្នុងជីវិតបែបនេះណាស់ ខ្ញុំព្រះអង្គក៏ចង់រស់នៅក្នុងជីវិតដ៏លំហែស្រួលនេះដែរ ប៉ុន្តែខ្ញុំព្រះអង្គមានបន្ទុកកិច្ចការច្រើនហួសពេក បបិទ្ធព្រះអង្គដ៏ចម្រើន តើគួរឲ្យខ្ញុំព្រះអង្គធ្វើយ៉ាងដូចម្តេចដែរចំពោះបំណងបែបនេះ ព្រះពុទ្ធទ្រង់ត្រាស់ថាមនាលនាងបណ្ណលក្ខិណា ព្រះភិក្ខុសង្ឃទាំងឡាយក៏លោកមានការទទួលខុសត្រូវធ្ងន់ដែរ ជីវិតជាអ្នកនៅលីវ ឬមិនសែបការមច្ឆាតម្រូវឲ្យភិក្ខុរស់នៅដោយគិតគូរហ្មត់ចត់តាមសិក្ខាបទទាំងអស់ទាំងយប់ទាំងថ្ងៃភិក្ខុបូជាជីវិតរបស់ខ្លួនដើម្បីអ្នកដទៃមនាលោកអ្នកសប្បុរសទាំងឡាយតថាគតចង់ផ្ដល់មជ្ឈបាយមួយដែលលោកអ្នកអាចភ្លក់រសជាតិនៃជីវិតភិក្ខុក្នុងមួយខែពីរដងយើងអាចហៅថាការអនុវត្តនេះហៅថាសីល 8សម្រាប់គ្រហស្ថ លោកអ្នកសប្បុរសទាំងឡាយអាចយកមកហាត់រៀនសីល 8សម្រាប់គ្រហស្ថនេះ មួយថ្ងៃមួយយប់នៅក្នុងវត្ត មួយខែតែ 2 ដងក៏បាន លោកអ្នកសប្បុរសអាចទទួលទានអាហារម្ដងក្នុងមួយថ្ងៃ ដូចជាភិក្ខុក៏បាន និងអាចអង្គុយធ្វើសមាធិក៏បាន ធ្វើសមាធិចង្ក្រមក៏បាន បើធ្វើបានត្រឹមតែ 20 ម៉ោង លោកអ្នកសប្បុរសអាចនឹងរកឃើញជីវិតមិនសែបការមច្ឆា ដឹងខុសដឹងត្រូវមិនភ្លើតភ្លើន លំហែស្រួលស្ងប់ស្ងាត់និងសប្បាយរីករាយ ដូចគ្នាតែនឹងភិក្ខុអញ្ចឹងដែរ លុះផុតពីមួយយប់មួយថ្ងៃនេះទៅ លោកអ្នកសប្បុរសអាចវិលទៅកាន់ជីវិតលោកីយធម្មតាវិញ ដោយគ្រាន់តែសមាទាននៅសីល 5 និងព្រះត្រៃសរណគមទៅបានហើយ មនាលោកអ្នកសប្បុរសទាំងឡាយក្នុងថ្ងៃសមាទានសីល 8 នេះ លោកអ្នកសប្បុរស អាចធ្វើនៅផ្ទះក៏បាន អាចធ្វើនៅវត្តក៏បាន និងអាចនិមន្តព្រះភិក្ខុសង្ឃទៅដល់ផ្ទះ ដើម្បីឲ្យសីល 8 និងជួយបង្រៀនធម៌ផ្សេងៗទៀតក៏បាន មនាលោកអ្នកសប្បុរសទាំងឡាយ ឧបោសថសីលប្រកបដោយអង្គ 8 នេះ ព្រះតថាគតធ្លាប់បានប្ររព្ធនឹងព្រះបាទមហានាមប្រជ័យក្រុងកបិលពស្ត្ររួចមកហើយ នាងបណ្ណលក្ខិណាពេញចិត្តនឹងការប្រទានយោបល់របស់ព្រះពុទ្ធយ៉ាងខ្លាំង នាងក្រាបបង្គំទូលសួរម្ដងទៀតថាបបិទ្ធព្រះអង្គដ៏ចម្រើន តើឧបោសថសីលប្រកបដោយអង្គ 8 នោះមានអ្វីខ្លះទៅ ព្រះដ៏មានព្រះភាកក៏ទ្រង់ឆ្លើយថា លោកអ្នកសប្បុរសទាំងឡាយ ឧបោសថសីលប្រកបដោយអង្គ 8 នោះគឺទី 1 បាណាតិបាតា គឺចេតនាជាហេតុវាចកិរិយា ធ្វើសត្វមានជីវិត ឲ្យធ្លាក់ចុះកន្លងគឺសម្លាប់សត្វ ទី 2 អតនីយទានា គឺចេតនាជាហេតុវាចកិរិយា កាន់យកនៅវត្ថុដែលគេមិនបានឲ្យ ដោយកាយឬដោយវាចា
Tí bay a prem mạch chạy rạy giá cư chạy tà ná chi hát vi chạy kệ rạy giá pra prit nơi thoa mình pra xa cư saip nâng mệt thon nạ thoam. Tí buôn mu sa vi tí cư chạy tà ná chi hát vi chạy kệ rạy giá pôl nơi bịa của họ. Tí prem sổ ra mê rạy giá mạch chạy bà ma tà thà ná cư chạy tà ná chi hát vi chạy hát chi tí tăng nơi sạc rạy bà mát cư phắc nơi tức sơ văng nâng sổ ra mê rạy giá. Tí pra mùi vi ka lẹ phô chân ni cư chai tà ná chi hát vi chá kê rì yá bò rì phôk nơ phô chân ni há kà nông kà khô kraoi mong đọc bí thang ngài trọng. Tí pra mpil na chá kì tạ vi tì tạ vi sô kà tà sà nạ mì lì kàn thạ vi lê bà nạ thi rà nạ mòn đà nạ vi phu sà nạ thà ná chai tà ná chi hát vi chá kê rì yá rõm chì riêng pra kùm nâng mư nâng lạ bánh. Đại chí sát trâu đoàn cụ sá là thô nâng kê rìa trô trung, bọt đáp nâng tạ tay sát sáng riêng cái đòi bà ca cầm rong, cường cỏ ốp, nâng cường liếp xem xên. Tì pram bay, ô cha sa yà nẹ maha sa yà nà. Chai tà ná chi hát viê cha tì xê nà sá nạ đọc bú khu pram án nâng đò pra sa. Kà rẹ sa sơ tàng pram bay ni, ách bám bát nâng ká plik plen sma rà đầy nâng chrọ bốc chrọ bò. Bỏ rì phục à ha tại mùi đông khăn ông mùi thường ngày có lúc nè ách miên bê về lìa chán xâm rạp hạt riêng bè thoa vì nấy bán đài. Ủ ba sọ nâng ủ ba sĩ ca tiền lái đà miên vọt tạm miên nơi khăn ông tí ní. Miên sĩ ca đầy xa bài rì rì giang khăn lăng trong phục ca phật tiên dô bò đò xóm rung rộ bò bè xa mạng nạ cổ đông bò rô mô cử. Sẽ đây ông bì xa lạp bây xâm rạp cổ hòa ní. Đọc thường ngày kỳ mộc tiết nè bòm ra rộ bò à na thờ bán đực cơ sạch thầy mà nè. Bạn bật bà xa rạch bọt thà, chung ngư lộ mà chà rộ bọc luôn, miên sạp hiếp đòn đáp khlang mẹn tên hời. Bà xa rạch bọt nâng bà à non, có nị môn tự căn kê hạ thàn rộ bọc sẽ thay sổ tốt chìa bọn toàn. Bà nị môn đòl phà liêm bà xa rạch bọt bằng cốp ai lộ sẽ thay, chom ràn phê vân yê lưu bà thay xa rà nạ cung. Cứ kết đọc bà bút bà thoa nâng bà xong chìa tì bưng tì rộ lực. Nâng đào ích đăng thà sẽ thay sổ tốt mân ách ruôn nơi to từ mục tiết bán. Từ bà xa rì bọt bà tiên nơi ảo vả thà. Mà hào bà sọ sụt toán. Xôm lô phêu nì thoa tam át mạ phiếp đôi to tử nì. Áo bà nèch nì mân mèn chìa rò bọ anh tê. Trò chìa nì mân mèn chìa rò bọ anh tê. Chà mô nì mân mèn chìa rò bọ anh tê. Ấn đạt nì mân mèn chìa rò bọ anh tê. Cài nì mân mèn chìa rò bọ anh tê. Nâng chật nì mân mèn chìa rò bọ anh tê. Bạn tốp ông bí lô sẽ thấy sô ta mùi chọc bọc bà xa rạch bọt có bàn tố từ mục tiệt thà. À vây đại anh mơ khơi, mình men chưa rộ bỏ anh tê. À vây đại anh sẽ đáp lư, mình men chưa rộ bỏ anh tê. À vây đại anh hạt cơ lăn, mình men chưa rộ bỏ anh tê. À vây đại anh đăng rùa sẽ chết, mình men chưa rộ bỏ anh tê. À vây đại anh bạc bó, mình men chưa rộ bỏ anh tê. Nâng à vây đại anh kết bí chà rà ná, mình men chưa rộ bỏ anh tê. Bạn tốp ông bí lô sẽ thấy sô ta mùi chọc bọc, bà xa rạch bọt có bàn tố từ mục tiệt thà. Chạc khô vinh nhiên, mình men chìa rộ bọc anh tê, sao tạ vinh nhiên, mình men chìa rộ bọc anh tê. Khiên nợ vinh nhiên, mình men chìa rộ bọc anh tê, chi và hà vinh nhiên, mình men chìa rộ bọc anh tê. Ca dạ vinh nhiên, mình men chìa rộ bọc anh tê, mà nô vinh nhiên, mình men chìa rộ bọc anh tê. Bạn tốp ông bí lô sẽ thấy sô ta mùi chọc mốc, bà xa rạch bọt có bàn tố từ mục tiệt thà. Đấy có mình men chìa anh, tức có mình men chìa anh, phương có mình men chìa anh, khyo có mình men chìa anh, a ca có mình men chìa anh, nâng vinh nhiên có mình men chìa anh. A thama anh, mình ách khlum chuop nơi khăn ông thiết tiếng ôn nì lời. Cát nâng slap có mình ách mộc bạc bọt đọt a thama anh bàn đài. Atma anh nhô nhâm, bruh tệ anh, mình thuộc bàn cát nâng slap. Cát có mình bắt đầu chí vật đó Atma anh, nâng slap có mình dọc chí vật Atma anh tới bàn đài. Bàn tuộc bí sốt thoa tam bà xa rì bật mùi chọc mốc. Anh thầm bàn đực cơ sai thấy có chắp bàn ám dùng sạc xùl. Bê là khơi sốt thay sốt tuộc sọ tức nè chốc thua bò đếch nó, bà an nón có xua thà, lột sẽ thấy. Ta lúc á ơn chất bố tế sạp thoa phía vần yên ni mình bàn rứ. Sẽ thay sốt tuột có một công tù thả bó bất bà ơn đó chẳng ra ơn khi nhông bà cạo rõ ná.
ឥតមានខឹងសម្បារនឹងអ្វីទាំងអស់ខ្ញុំព្រះករុណាស្ដាប់ធម៌ភាវនានេះបានទាំងអស់ដោយគ្មានការពិបាកសោះឡើយខ្ញុំព្រះករុណាយំក៏ព្រោះតែរំជួលចិត្តខ្លាំងពេកបើគិតទៅជាង30ឆ្នាំហើយដែលខ្ញុំព្រះករុណាមានកិត្តិយសបានបម្រើព្រះសមណគោតមបរមគ្រូនិងព្រះភិក្ខុសង្ឃទាំងឡាយនៅក្នុងក្រុងសាវត្ថីនេះប៉ុន្តែខ្ញុំព្រះករុណាមិនដែលបានទទួលធម៌ឯណាដែលមានកម្រិតខ្ពស់និងជ្រៅជ្រះដូចជាថ្ងៃនេះទេព្រះអានន្ទមានធរណីការថាលោកសេដ្ឋីព្រះពុទ្ធជាម្ចាស់នៃយើងធ្លាប់បានទូលមានធម៌នេះជាញឹកញាប់ណាស់ដល់ពួកភិក្ខុនិងភិក្ខុនីសេដ្ឋីសុទ្ធត្តក៏ផ្ដាំផ្ញើថាបបិទ្ធព្រះអានន្ទឧបាសកនិងឧបាសិកាទាំងឡាយក៏អាចស្ដាប់យល់នៅព្រះធម៌បែបនេះដែរសូមព្រះអង្គសូមពុទ្ធានុញ្ញាតយកព្រះធម៌នេះទៅបង្រៀនដល់គ្រហស្ថទាំងឡាយផងអនាថបណ្ឌិតសេដ្ឋីក៏បានរលត់សង្ខារលាចាកលោកយើងនេះទៅនាពេលរសៀលថ្ងៃនោះព្រះសារីបុត្រនិងព្រះអានន្ទនៅបន្តសូត្រធម៌បញ្ជូនកុសលជូនទៅដល់សពសេដ្ឋីសុទ្ធត្តរហូតដល់ចប់ពិធីបុណ្យគ្រួសារសេដ្ឋីសុទ្ធត្តចាត់ទុកជាគំរូដ៏ល្អប្រពៃដល់គ្រួសារដទៃផ្សេងទៀតសមាជិកទាំងអស់នៃគ្រួសារលោកសេដ្ឋីបានចូលជ្រកកោននៅក្រោមម្លប់ព្រះរតនត្រ័យក្នុងគណៈសង្ឃនឹងខិតខំសិក្សាព្រះធម៌ដើម្បីអប់រំជីវិតរស់នៅរាល់ថ្ងៃឲ្យកាន់តែប្រសើរឡើងទៀតចប់ជំពូកទី75